ភាពស្អូចាជាបឋមខ្ញុំសូមគោរពឯកឧត្តមហងពុទ្ធាសមាជិកកោជបឯកឧត្តមអគ្គលេខាធិការអគ្គលេខាធិការរងឯកឧត្តមអស់លោកដែលជាថ្នាក់ដឹកនាំនាយកដ្ឋាននៃអគ្គលេខាធិការឋានកោជបឯកឧត្តមអស់លោករូបស្រីដែលជាតំណាងស្ថាប័នក្រមរក្សាធម្មនុញ្ញក្រសួងមហាផ្ទៃគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍តំណាងគណៈបកនយោបាយតំណាងអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិនិងអ្នកសារព័ត៌មានជាតិអន្តរជាតិជាពិសេសជំនាញការជប៉ុនសហភាពអឺរ៉ុបនិងអ្នកសង្កេតការអាន់ហ្វ្រែលព្រមទាំងអស់លោកលោកស្រីទាំងអស់ដែលមានវត្តមានក្នុងកិច្ចប្រជុំសព្វសាយនៅពេលនេះថ្ងៃនេះខ្ញុំមានកិត្តិយសនិងសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានចូលរួមជាមួយឯកឧត្តមអស់លោកលោកស្រីក្នុងកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីការបូកសរុបព្រឹត្តិការណ៍ទូទៅនៃដំណើរការឃោសនាបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017និងការបិទផ្សាយបញ្ជីបោះឆ្នោតផ្លូវការនៅតាមការិយាល័យបោះឆ្នោតដោយក្នុងប្រតិទិនការងារនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ក្នុងនាមនាងខ្ញុំជាប្រធានដឹកនាំការប្រជុំខ្ញុំសូមប្រកាសលើកការបើកការប្រជុំផ្សព្វផ្សាយលើកចាប់ពីពេលនេះតទៅអង្គប្រជុំជាទីគោរពអនុលោមតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់ការឃោសនាបោះឆ្នោតមានបំណងឲ្យគណៈបុគ្គលនយោបាយដែលបានអនុញ្ញាតឲ្យចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតនិងបេក្ខជនធ្វើការផ្សព្វផ្សាយអំពីគោលនយោបាយនិងកម្មវិធីនយោបាយរបស់ខ្លួនក្នុងការអភិវឌ្ឍឃុំសង្កាត់ដល់អ្នកបោះឆ្នោតការឃោសនាបោះឆ្នោតគឺជាសកម្មភាពមួយចំនួនដែលត្រូវធ្វើជាសាធារណៈដើម្បីបញ្ចុះបញ្ចូលអ្នកបោះឆ្នោតឲ្យបោះឆ្នោតគាំទ្របេក្ខជនឬគណៈបកនយោបាយណាមួយការឃោសនាបោះឆ្នោតត្រូវបានកំណត់ដោយច្បាប់មានរយៈពេល14ថ្ងៃពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2មិថុនាឆ្នាំ2017ហើយគ្រប់សកម្មភាពឃោសនាត្រូវបញ្ចប់24ម៉ោងមុនថ្ងៃបោះឆ្នោតគ្រប់សកម្មភាពឃោសនាបោះឆ្នោតត្រូវចាប់ផ្ដើមពីម៉ោង6ព្រឹកដល់ម៉ោង10យប់ត្រូវឈប់សម្រាកនៅចន្លោះពីម៉ោង10យប់ដល់ម៉ោង6ព្រឹកការរៀបចំក្បួនជុះហយត្រាឬក្បួនដំណើរដោយក្រុមថ្មើរជើងឬដោយយានជំនិះគ្រប់ប្រភេទនៅឃុំសង្កាត់យ៉ាងច្រើន2ដងក្នុងអំឡុងពេលឃោសនាបោះឆ្នោតសកម្មភាពឃោសនាបោះឆ្នោតដោយឧបករណ៍បំពងសម្លេងត្រូវបានកំណត់ដោយខាងក្រោមត្រូវហាមឃាត់ចាប់ពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង2រសៀលត្រូវហាមឃាត់នៅក្បែរមន្ទីរពេទ្យត្រូវហាមឃាត់នៅក្បែរសាលារៀនឬគ្រឹះស្ថានសិក្សានានាក្នុងពេលម៉ោងកំពុងសិក្សាលើកលែងតែនៅក្រៅពេលម៉ោងសិក្សាដើម្បីឲ្យយុទ្ធនាការឃោសនាមួយប្រព្រឹត្តទៅដោយស្មារតីត្រឹមត្រូវប្រកបដោយសមធម៌អព្យាក្រឹតឥតលំអៀងកោជបបានពិនិត្យតាមដាននិងសម្របសម្រួលរាល់សកម្មភាពឃោសនា
ដើម្បីទទួលបានការជឿទុកចិត្តនិងទទួលស្គាល់ពីគ្រប់ភាគីពាក់ព័ន្ធក្នុងន័យនេះកជបបានយកចិត្តទុកដាក់រៀបចំចងក្រងជាឯកសារអប់រំនិងបណ្ដុះបណ្ដាលសម្រាប់ប្រជាពលរដ្ឋអង្គការមិនមែនរដ្ឋាភិបាលជាតិនិងអន្តរជាតិប្រព័ន្ធផ្សព្វផ្សាយព័ត៌មានជាតិនិងអន្តរជាតិពិសេសគណៈបកនយោបាយទាំងអស់ដែលបានចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់តាមយន្តការដូចតទៅមួយធំអំពីក្របខណ្ឌច្បាប់បច្ចេកទេសនិងកិច្ចសហការមួយតូចក្របខណ្ឌច្បាប់បទបញ្ជានិងនីតិវិធីកជបបានធ្វើការតាមដាននិងវាយតម្លៃរាល់បញ្ហាប្រឈមនិងការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដោយផ្អែកលើច្បាប់រដ្ឋធម្មនុញ្ញច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃកជបច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងដំណាងរាជច្បាប់ស្ដីពីការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ច្បាប់ស្ដីពីគណៈបកនយោបាយបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ជំពូកទី7ក្រមសីលធម៌សម្រាប់គណៈបកនយោបាយបេក្ខជននិងភ្នាក់ងារគណៈបកនយោបាយអ្នកសង្កេតការណ៍បោះឆ្នោតប្រព័ន្ធផ្សព្វផ្សាយព័ត៌មានយោធិននិងកងយុទ្ធពលខេមរៈភូមិន្ទនគរបាលជាតិនិងភ្នាក់ងារសន្តិសុខបោះឆ្នោតសិភៅណែនាំសេចក្តីណែនាំរួមនិងសេចក្តីណែនាំសេចក្តីអំពាវនាវនិងលិខិតគតិយុត្តពពន់ផ្សេងផ្សេងទៀត2ក្របខណ្ឌបច្ចេកទេសក្នុងដំណើរការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017កជបបានសម្រេចលើគោលការណ៍ចំនួន4សម្រាប់ណែនាំគណៈបកនយោបាយអង្គការមិនមែនរដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដើម្បីអនុវត្តការងាររបស់ខ្លួនឲ្យស្របតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គោលការណ៍ទាំងនោះរួមមាន1គោលការណ៍ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃកម្មវិធីផ្សព្វផ្សាយអំពីគោលនយោបាយរបស់គណៈបក2គោលការណ៍សម្រាប់អង្គការមិនមែនរដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានស្ដីពីការរៀបចំកម្មវិធីសំណួរចម្លើយឬពិភាក្សាអំពីគោលនយោបាយរបស់គណៈបកនយោបាយក្នុងអំឡុងពេលឃោសនាបោះឆ្នោត3គោលការណ៍សម្រាប់បោះពុម្ពនិងផ្សព្វផ្សាយអត្តបទឃោសនាអំពីគណៈបកនយោបាយក្នុងប្រតិបត្តិគោលនយោបាយរបស់គណៈបក4គោលការណ៍សម្រាប់ស្ថានីយវិទ្យុនិងទូរទស្សន៍ក្នុងការលក់ឬជួលម៉ោងផ្សព្វផ្សាយឲ្យគណៈបកក្នុងអំឡុងពេលឃោសនាបោះឆ្នោតក្នុងន័យនេះដើម្បីឲ្យការអនុវត្តគោលការណ៍ទាំង4ខាងលើមានភាពរលូននិងទទួលបានប្រសិទ្ធភាពខ្ពស់កជបបានបង្កើតគណៈកម្មការសម្របសម្រួលមួយនិងក្រុមជំនួយការទទួលខុសត្រូវសម្របសម្រួលជាមួយភាគីពាក់ព័ន្ធក្នុងការត្រួតពិនិត្យកែសម្រួលខ្លឹមសារសម្ភារៈអប់រំអ្នកបោះឆ្នោតសម្ភារៈឃោសនាកម្មវិធីផ្សព្វផ្សាយអំពីគោលនយោបាយរបស់គណៈបកការលក់ឬជួលម៉ោងផ្សព្វផ្សាយកម្មវិធីសំណួរចម្លើយពាក្យសារអំពីគោលនយោបាយក្នុងអំឡុងពេលឃោសនាបោះឆ្នោត3តូច
ក្របខ័ណ្ឌកិច្ចសហការលើការងារសន្តិសុខនិងសន្តិភាពកោចបបានធ្វើកិច្ចសហការជាមួយក្រសួងបកការពាជាតិនិងក្រសួងហាផ្ទៃដើម្បីរៀបចំកិច្ចការពាសន្តិសុខក្នុងដំណើរការឃោសនាបោះឆ្នោតដើម្បីឲ្យការឃោសនាបោះឆ្នោតតាមឃុំសង្កាត់ប្រព្រឹត្តទៅដោយរលូនប្រកបដោយសន្តិសុខនិងសុវត្ថិភាពកោចបបានចេញសេចក្តីណែនាំមួយពីគ្រប់គណៈកម្មការរៀបចំការបោះឆ្នោតទាំងអស់ធ្វើការប្រជុំប្រចាំសប្តាហ៍ទាំងថ្នាក់កោចបកោធខបនិងកោខសប2ឬ3ដងក្នុងមួយសប្តាហ៍ក្នុងករណីចាំបាច់កិច្ចប្រជុំនេះគណៈបកនយោបាយទាំងអស់នៅតាមឃុំសង្កាត់សុទ្ធតែមានបំណងរបស់ខ្លួនដែលបានចូលរួមដើម្បីដោះស្រាយអំពីបញ្ហាប្រឈមនានាដោយមានការចូលរួមសហការយ៉ាងជិតស្និទ្ធជាមួយនឹងអាជ្ញាធរមូលដ្ឋានកោចបបានសហការជាមួយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុន JICA ថ្ងៃទី18ខែឧសភាឆ្នាំ2017នៅសន្តិគារកម្ពុជាយ៉ាណាក្នុងការរៀបចំសិក្ខាសាលាសម្រាប់អ្នកសារព័ត៌មានក្នុងការផ្សព្វផ្សាយព័ត៌មានឲ្យបានត្រឹមត្រូវជាពិសេសជាវិញការផ្សព្វផ្សាយព័ត៌មានណាដែលនាំឲ្យមានការភ័ន្តច្រឡំដល់សាធារណជននិងនាំឲ្យមានការបាត់បង់ទំនុកចិត្តឬការបោះឆ្នោតទន្ទឹមនោះកោចបបានធ្វើសេចក្តីអំពាវនាវដល់អាជ្ញាធរដែនដីទាំងអស់ត្រូវប្រកាន់ជំហរអព្យាក្រឹតឥតលំអៀងជួយសម្របសម្រួលទីកន្លែងពេលវេលាដើម្បីគណៈបកនីមួយនីមួយអាចអនុវត្តកម្លាំងនៃការហែក្បួនឃោសនាបោះឆ្នោតរបស់ខ្លួនប្រព្រឹត្តទៅដោយស្មារតីគ្នាពីធំព្រឹត្តិការណ៍ទូទៅនៃដំណើរការឃោសនាបោះឆ្នោត1ទៅការផ្សព្វផ្សាយកម្មវិធីនយោបាយរបស់គណៈបកកការផ្សាយតាមវិទ្យុនិងទូរទស្សន៍រដ្ឋកម្មវិធីផ្សព្វផ្សាយអំពីគោលនយោបាយរបស់គណៈបកនីមួយនីមួយត្រូវបានចាក់ផ្សាយតាមវិទ្យុរដ្ឋក្នុងនោះមានវិទ្យុជាតិកម្ពុជាគឺវិទ្យុ AM 918 MHz វិទ្យុ FM 98 MHz និងវិទ្យុវត្តភ្នំ FM 105.70 MHz ទំទន្ទឹមនេះកោចបបានផ្សាយតាមទូរទស្សន៍ជាតិកម្ពុជាតតកដោយបានផ្ដល់ម៉ោងជូនគណៈបកនយោបាយមួយគណៈបកចំនួន7នាទីនិង30វិនាទីខការចាក់ផ្សាយតាមវិទ្យុនិងទូរទស្សន៍ឯកជនស្ថានីយ៍វិទ្យុឯកជនដែលបានផ្សព្វផ្សាយពាក់ព័ន្ធនឹងការឃោសនាបោះឆ្នោតមានជាច្រើនដូចជាវិទ្យុមហានគរវិទ្យុបាយ័នវិទ្យុអប្សរាវិទ្យុស្ត្រីកម្ពុជាវិទ្យុសំបុកឃុំវិទ្យុវាយោវិទ្យុ ABC វិទ្យុសារិកាវិទ្យុស្ទឹងខៀវជាដើមចំណែកឯស្ថានីយ៍ទូរទស្សន៍ឯកជនមានដូចជាទូរទស្សន៍អប្សរាទូរទស្សន៍ PNN ទូរទស្សន៍ CNC ទូរទស្សន៍ហងមាស HDTV ទូរទស្សន៍បាយ័ន BTV ឡាក៏ការផ្សាយរបស់អង្គការមិនមែនរដ្ឋាភិបាលអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនបានរៀបចំកម្មវិធីផ្សព្វផ្សាយអំពីគោលនយោបាយរបស់គណៈបកនឹងកម្មវិធីអប់រំអ្នកបោះឆ្នោតពាក់ព័ន្ធនឹងកិច្ចការបោះឆ្នោតក្នុងនោះរួមមាន
វិទ្យាឋានជាតិប្រជាធិបតេយ្យ NDI មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR អង្គការ Confrel មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រជាធិបតេយ្យឯករាជ្យ CCIM សម្ព័ន្ធសហជីពសេរីស្ត្រីកាត់ដេរសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជានិងសហភាពសហព័ន្ធអ្នកសារព័ត៌មានទន្ទឹមនោះវិទ្យុអាស៊ីសេរី RFA វិទ្យុ VOA វិទ្យុ VOD និងវិទ្យុបារាំងអន្តរជាតិ RFE ក៏បានចូលរួមវេទិកាសួរដេញដោលដំណាងគណៈបញ្ញោបាយនិងបេក្ខជនចូលឈ្មោះតាមភូមិជាមេឃុំចៅសង្កាត់ដែរលើកពីនេះក៏មានគេហទំព័រមួយចំនួនបានចូលរួមសបផ្សាយព័ត៌មានពាក់ព័ន្ធនឹងការឃោសនាបោះឆ្នោតដែររួមមានគេហទំព័រ RFA Fresh News Video Sen និងគេហទំព័រដើមអំពិលខការបោះពុំប្រតិបត្តិគោលនយោបាយរបស់គណៈបកនយោបាយកជបបានបោះពុំប្រតិបត្តិគោលនយោបាយចំនួន2លេខសម្រាប់ចែកជូនគណៈបកនយោបាយនិងប្រព័ន្ធផ្សព្វផ្សាយជាសាធារណៈដោយឥតគិតថ្លៃង2ការហែកក្បួនឃោសនាបោះឆ្នោតគណៈបកនយោបាយទាំង12ដែលបានចូលរួមក្នុងការប្រជែងក្នុងការប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4បានធ្វើសកម្មភាពឃោសនាតាមកម្មវិធីរៀងៗខ្លួនដូចជាជួបជុំប្រមូលផ្ដុំថ្លែងសារនយោបាយនិងហែក្បួនឃោសនាចាក់មីក្រូចល័តតាមឃុំសង្កាត់ចាក់មីក្រូនៅទីស្នាក់ការគណៈបកឃោសនាតាមផ្ទះនិងចែកបិទផ្សាយខិត្តប័ណ្ណជាដើមជាការកត់សម្គាល់មានតែគណៈបកចំនួន2ប៉ុណ្ណោះបានហែក្បួនជាទ្រង់ទ្រាយធំគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិ3តូចការចែកខិត្តប័ណ្ណគ្រប់គណៈបកនយោបាយទាំងអស់អាចធ្វើសកម្មភាពចែកខិត្តប័ណ្ណនៅតាមផ្សាររដ្ឋទាំង25នៅរាជធានីភ្នំពេញដោយកម្រិតយ៉ាងច្រើន10អ្នកប៉ុណ្ណោះហើយមិនត្រូវអនុញ្ញាតឲ្យយកចូលនៅឧបករណ៍បំពងសម្លេងឡើយការបិទខិត្តប័ណ្ណនៅតាមបង្គោលភ្លើងនិងដើមឈើសាធារណៈត្រូវបានហាមឃាត់3ធំការដាក់ការទទួលនិងការដោះស្រាយពាក្យបណ្ដឹងក្នុងរយៈពេល14ថ្ងៃនេះមានពាក្យបណ្ដឹងសរុបចំនួន79ពាក្យបណ្ដឹងត្រូវបានដាក់នៅតាមគណៈកម្មការឃុំសង្កាត់គណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតនិងនៅកោជបក្នុងចំណោមពាក្យបណ្ដឹងទាំង79មានចំនួន53ពាក្យបណ្ដឹងជាពាក្យបណ្ដឹងរបស់គណៈបកប្រជាជនកម្ពុជា20បណ្ដឹងជាពាក្យបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិ1ពាក្យបណ្ដឹងជាពាក្យបណ្ដឹងរបស់គណៈបកហ៊ុនស៊ីនពេជ្រ5ពាក្យបណ្ដឹងជាពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋពាក្យបណ្ដឹងដែលបានដឹងនៅកខសបមានចំនួន78ពាក្យបណ្ដឹងពាក្យបណ្ដឹងដែលបានបន្តបណ្ដឹងនៅកធខបមានចំនួន10ពាក្យបណ្ដឹងនិង1ពាក្យបណ្ដឹងដឹងផ្ទាល់មកកធខបពាក្យបណ្ដឹងដែលបានបន្តបណ្ដឹងមកកជបមានចំនួន1ពាក្យបណ្ដឹង4សេចក្តីសន្និដ្ឋានជារួមរយៈពេល14ថ្ងៃនៃដំណើរការឃោសនាបោះឆ្នោត
ជ្រើសរើសក្រុមរក្សាឃុំសកាត់បានប្រព្រឹត្តទៅបានល្អនិងបញ្ចប់ទៅដោយជោគជ័យគណៈបកនយោបាយទាំង12ដែលបានចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតមានភាពចាស់ទុំខាងនយោបាយមានសម្ដាប់ធ្នាប់ល្អចេះអត់ធ្មត់និងចេះអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកព្រមទាំងបង្កើតនៅបរិយាកាសល្អប្រសើរគ្មានអំពើហិង្សាគួរឲ្យកត់សម្គាល់សភាពការជាវិជ្ជមានក្នុងពេលឃោសនាបោះឆ្នោតកន្លងទៅនេះក៏មានការចូលរួមចំណែកយ៉ាងសកម្មពីអាជ្ញាធរដែនដីពីកងកម្លាំងសន្តិសុខនិងគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ដែលបានខិតខំរៀបចំសម្ដាប់ធ្នាប់សម្របសម្រួលនិងបង្កលក្ខណៈងាយស្រួលដល់គ្រប់គណៈបកនយោបាយនិងបញ្ជាបាននៅបាតុភិបអសកម្មទាំងឡាយដែលអាចកើតមានឡើងជាយថាហេតុទន្ទឹមនេះដែរកកចបបានចេញសេចក្តីអំពាវនាវលេខ761កកចបចុះថ្ងៃទី26ខែឧសភាឆ្នាំ2017ដល់គ្រប់គណៈបកនយោបាយនិងគ្រប់ភាគីពាក់ព័ន្ធដទៃទៀតឲ្យយកអស់ស្មារតីទទួលខុសត្រូវក្នុងការគោរពច្បាប់បោះឆ្នោតបទបញ្ជានិងនីតិវិធីពិសេសក្រមសីលធម៌និងជៀសវាងប្រព្រឹត្តអំពើខុសឆ្គងប្រឆាំងពីច្បាប់តាមការវាយតម្លៃពីមតិជាតិនិងអន្តរជាតិលើដំណើរការឃោសនាបោះឆ្នោតឃុំសង្កាត់កន្លងទៅនេះឃើញថាល្អប្រសើរជាងការឃោសនាបោះឆ្នោតអាណត្តិមុនៗទោះបីជាមានបញ្ហាមួយចំនួនកើតឡើងក៏ដោយក៏មន្ត្រីបោះឆ្នោតថ្នាក់ក្រោមធ្វើការដោះស្រាយនិងសម្របសម្រួលរវាងភាគីមានទំនាស់បានមួយចំនួនធំនៅសល់តែពាក្យបណ្ដឹងមួយចំនួនទូតតែប៉ុណ្ណោះសម្រាប់កធកបនិងកចបបន្តដោះស្រាយនៅពេលបញ្ចប់ការឃោសនាបោះឆ្នោតជ្រៀតឱកាសនេះដែរកចបនឹងរៀបចំចាត់ចែងការបិទផ្សាយបញ្ជីបោះឆ្នោតផ្លូវការតាមក្របការិយាល័យបោះឆ្នោតនៅទូទាំងរាជធានីខេត្តនៅថ្ងៃទី3ខែមិថុនាឆ្នាំ2017ទន្ទឹមនេះខ្ញុំក៏សូមមានសំណូមពរដែរបើមិនជាឯកឧត្តមលោកជំទាវអស់លោកអស់លោកស្រីមានចំណល់ពាក់ព័ន្ធជាមួយនឹងយុទ្ធនាការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គឺសូមលើកឡើងជាសំណួរហើយនាងខ្ញុំព្រមទាំងមានសហការីដូចជាឯកឧត្តមអគ្គលេខាធិការអគ្គលេខាធិការរងនិងប្រធានយុគឋានជំនាញរងចាំធ្វើការបកស្រាយរាល់ចំណល់ដែលកើតមានឡើងនៅក្នុងអង្គវិធីយើងនេះបានមានសារខ្លីដែរហើយអំពីបច្ចុប្បន្ននៃការធ្វើយុទ្ធនាការឃោសនារកសម្លេងឆ្នោតពាក់ព័ន្ធទៅនឹងអំឡុងពេលនៃការឃោសនានឹងលោកជំទាវអាចវាតម្លៃយ៉ាងដូចនេះដែរចំពោះរយៈពេលប្រហែលជា14ថ្ងៃមករហូតមកដល់ថ្ងៃហ្នឹងហើយថ្ងៃហ្នឹងគណៈបកសង្គ្រោះជាតិពេលហ្នឹងហើយជាកំពុងថាបន្តយុទ្ធនាការលោកជំទាវអាចវាតម្លៃបានយ៉ាងដូចនេះដែរហើយតាមរយៈប្រព័ន្ធផ្សព្វផ្សាយឬកម្មវិធីផ្សេងផ្សេងដែលកោជបបានធ្វើនេះលោកជំទាវសង្ឃឹមថាប្រជាប្រដ្ឋគាត់នឹងទៅបោះឆ្នោតអាចថាបានប្រមាណ100ដែរបាទសូមអរគុណចំពោះសំណួរនេះខ្ញុំក៏បានធ្វើសេចក្តីសន្និដ្ឋានជូនកន្លងដូចមកហើយឃើញថាក្នុងរយៈពេល14ថ្ងៃនេះគឺដំណើរការយុទ្ធនាការនៃការបោះឆ្នោតរបស់យើងឃើញថាមានភាពល្អប្រសើរលើជាក់ស្ដែងនៅថ្ងៃបញ្ចប់នេះគឺកោជបរួមជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់បានរៀបចំធ្វើយ៉ាងណាឲ្យយុទ្ធនាការនៃការឃោសនារបស់ឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាមិនឲ្យមានប៉ះពាល់ឬមួយក៏
មានអង្គើអ្វីមួយដែលកើតឡើងឲ្យមានការទំនាស់រវាងគណៈបកទាំងពីរទេគឺរៀបចំជូនគណៈបកប្រជាជនកម្ពុជានៅពេលព្រឹកចំណែកឯគណៈបកសង្គ្រោះជាតិគឺដង្ហែអាចហែកបួនដង្ហែគឺនៅម៉ោងចាប់ពីម៉ោង2ទៅដូច្នេះគឺការបញ្ជានៅក្បួនជួហយិត្រានេះគឺមានលក្ខណៈភាពល្អប្រសើរយើងឃើញរហូតដល់ពេលឥឡូវនេះគឺថាអត់មានរឿងអ្វីដែលកើតឡើងសោះបង្ហាញឲ្យឃើញថាអ្នកនយោបាយនៅពេលបច្ចុប្បន្ននេះមានភាពចាស់ទុំគាត់មានការយោគយល់គ្នាអធិស្ឋានគ្នាដូច្នេះខ្ញុំបែកតម្លៃថាយុទ្ធនាការនៃការបោះឆ្នោតនៅក្នុងដំណាក់កាលជ្រើសរើសគ្រប់ខុំទៅកាត់នៅក្នុងអាណត្តិទី4ឆ្នាំ2020នេះមានរបៀបមានភាពល្អប្រសើរជាងអាណត្តិមុនៗទាំងអស់ចា៎សូមអរគុណហើយម្យ៉ាងទៀតចំពោះការវាតម្លៃនៃការប្រជាពលរដ្ឋដែលបានចូលរួមនៅក្នុងការបោះឆ្នោតខ្ញុំក៏មិនអាចធានថាវាតម្លៃឲ្យបាននៅនេះដែរខ្ញុំសង្ឃឹមខ្លួនខ្ញុំថាក្នុងចំនួនប្រជាពលរដ្ឋដែលគាត់បានចុះឈ្មោះបោះឆ្នោតប្រហែលជាបាន380,000ចាប៉ុន្តែប្រហែលជាបាន 80% ដែលបានខ្ញុំជឿជាក់ថាយ៉ាងអស់ណា 80% ទៅចូលរួមបោះឆ្នោតតែម្ដងនៅលើចំនួនប្រជាពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតចាពីព្រោះថានៅក្នុងករណីនេះខ្ញុំពិនិត្យឃើញថាវាមានបញ្ហាមួយចំនួនដូចជាបងប្អូនឯចំណាក់ស្រុកប្រហែលជាគាត់មិនអាចមានឱកាសដើម្បីវិលត្រឡប់មកធ្វើការបោះឆ្នោតទេហើយម្យ៉ាងទៀតក៏មានចំនួនបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលគាត់ពុំទាន់មានIR គឺថាឯកសារបញ្ជាក់អត្តសញ្ញាណដើម្បីធ្វើការបោះឆ្នោតទោះបីជាកជបក៏ដូចជាក្រសួងមហាផ្ទៃបានសម្រួលឲ្យយកឯកសារបញ្ជាក់អត្តសញ្ញាណចុះនៅពេលចុះឈ្មោះបោះឆ្នោតយកទៅធ្វើការបញ្ជាក់នៅឈ្មោះបញ្ជីឈ្មោះរបស់គាត់ជាមួយនឹងកូតកខសបក៏ដោយគឺថាបោះត្រាផ្ដល់សុភិតសុពលភាពក៏ដោយខ្ញុំជឿជាក់ថាក៏មួយចំនួនធំដែរដែលមិនអាចមានលទ្ធភាពអនុវត្តសិទ្ធិរបស់គាត់ពីព្រោះថាពេលវេលាដែលយើងបានធ្វើអនុញ្ញាតឲ្យគាត់ធ្វើ IR គឺឯកសារបញ្ជាក់អត្តសញ្ញាណនៅសិចនោះគឺថានៅកខសបគឺមានរយៈពេលខ្លីពេកគឺអនុញ្ញាតត្រឹមតែពីថ្ងៃទី2រហូតមកដល់ថ្ងៃទី3នៅម៉ោង5ល្ងាចតែ5កន្លះល្ងាចតែប៉ុណ្ណោះដូច្នេះរយៈពេលនេះខ្ញុំជឿជាក់ថាចំនួនលើ320,000អ្នកដែលពុំទាន់មានឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់ការបោះឆ្នោតហើយបច្ចុប្បន្ននេះគឺគាត់អាចមកធ្វើឯកសារបញ្ជាក់អត្តសញ្ញាណបានបោះឆ្នោតបានតែ80,000អ្នកទេអញ្ចឹងរយៈពេលពីថ្ងៃ1រហូតដល់ថ្ងៃ3នេះចំនួនដែលគាត់មកធ្វើឯកសារបញ្ជាក់អត្តសញ្ញាណដែលបញ្ជាក់ដោយសិចហ្នឹងគឺដោយកខសបក៏មិនអាចមានចំនួនគ្រប់ទៅតាមដែរចំណងចំណូលចិត្តរបស់កជបចង់បានដែរចាសូមបញ្ជាក់អញ្ចឹងដូច្នេះខ្ញុំជឿជាក់ថាចំនួនអ្នកមកចុះអ្នកដែលមកបោះឆ្នោតមិនអាច 100% ទេចាថ្មីបើគាត់ចូលឈ្មោះមែនក៏ប៉ុន្តែអ្នកដែលមកបោះឆ្នោតមិនអាចបាន 100% ទេចាខ្ញុំសូមបញ្ជាក់អញ្ចឹងមកសំណួរទៀតបញ្ជាក់តិចអំពីពាក្យបណ្ដឹងដែលបណ្ដឹងទាំងមូលតែម្ដងទាំងនៅថ្នាក់គណៈកម្មការចំការបោះឆ្នោតឃុំសង្កាត់និងថ្នាក់រាជធានីក៏ដូចជាឡើងមកដល់កោជបសរុបមានប្រមាណបោះបានប្រមាណហើយនៅបន្តអីយ៉ាងនេះដោយសារបញ្ហាបណ្ដឹងនេះដើម្បីឲ្យវាមានភាពលម្អិតទលំទលាយខ្ញុំសូមប្រគល់ភារកិច្ចនេះជូនទៅឯអាដាមលីផាឡាដែលគាត់ទទួលបន្ទុកខាងផ្នែកវិវាទនឹងច្បាប់ចា៎ដឹងដែលគណៈកម្មការជារៀបចំការបោះឆ្នោតបានទទួលសរុបពីគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោត
គិតមកដល់ថ្ងៃនេះយើងទទួលបាន78បណ្ដឹងហើយនៅក្នុងនោះលោកជំទាវបានជម្រាបឲ្យបណ្ដឹងគណៈបព្វជិជនប្រមាណដោយឯកសារមានជូនស្រាប់ហើយទី1ចំណុចទី2ក្នុងចំណោម78បណ្ដឹងនោះគឺគណៈកម្មការឃុំសិកាទទួលការបោះឆ្នោតបានដោះស្រាយអស់ចំនួន68បាទនៅសល់10បណ្ដឹងទៀតដែលគណៈកម្មការឃុំសិកាកំពុងដោះស្រាយនៅឡើយចំណុចទី2ក្នុងចំណោមបណ្ដឹងទាំង68ដែលបានដោះស្រាយរួចនៅនឹងគណៈកម្មការឃុំសិកាទទួលការបោះឆ្នោតនឹងបានឡើងបណ្ដឹងមកដល់គណៈកម្មការរាជធានីខេត្តចំនួន10បណ្ដឹងហើយក្នុង10បណ្ដឹងនោះបានដោះស្រាយចំនួន3បណ្ដឹងហើយនៅសល់7បណ្ដឹងទៀតកំពុងដោះស្រាយនៅតាមគណៈកម្មការរាជធានីខេត្តហើយក្នុងចំណោម10បណ្ដឹងដែលបានក្នុងចំណោម3បណ្ដឹងដែលបានដោះស្រាយនៅថ្នាក់គណៈកម្មការរាជធានីខេត្តឥឡូវនេះបានឡើងមកដល់កជបមួយទើបតែបញ្ចប់ការទទួលតាមនីតិវិធីប្រមាញ់នេះបាទខ្ញុំមានតែប៉ុណ្ណឹងសូមជ្រាបបាទអតីតគឺពុទ្ធសិនស៊ីសូមសួរថាមានបណ្ដាញ Facebook របស់តនដិតម្នាក់នៅក្រៅប្រទេសគាត់សរសេរថាតកែរងចាក់មួយចំនួនបានមិនអនុញ្ញាតឲ្យកម្មករទៅធ្វើការបោះឆ្នោតហើយតើកោចបនឹងបំភ្លឺយ៉ាងម៉េចដែរតើបានទទួលមិនដឹងទេហើយមួយទៀតអខោននឹងមានការបំភ្លៃព័ត៌មាននឹងបន្តិចទៀតថាគាត់ដាក់ប៉ាក់គាត់មុននឹងឈ្នះស្នោតមិនដឹងតើកោចបនឹងមានប្រធានការស្នើទៅមកផ្ទៃដើម្បីបាត់អខោននឹងហើយមួយទៀតមានការបែកទីក្នុងរបស់ពួក NGO ដែលគាំទ្រដាក់ប៉ាក់ឆាំងគាត់នឹងក្លុកស្ថានភាពនៅថ្ងៃនេះនឹងថ្ងៃគាត់ស្មត់រត់ទៅស្នោតតើកោចបក៏ដូចជាក្រសួងហាផ្ទៃដែលជាគណៈកម្មការការពារសន្តិសុខរួមទាំងស្ដាប់នំនឹងមានជាការលើ NGO ទាំងនោះទេបាទសូមអរគុណចំពោះសំណួរនេះខ្ញុំសូមអរគុណសាស្ត្រាចារ្យបានធ្វើការបកស្រាយរបស់ហើយហើយជំរុញដល់ការប្រើប្រាស់ជំនឿខាងវិញនៅវិធានការខ្លះតែគោលចំពោះបានចាត់ចែងហើយជំរុញមួយនេះថាបានជំរុញទៅស្គីមិនថាប្រទេសយើងមាននៅប្រទេសគុំគុំក៏ពិបាកគ្រប់គ្រងដែរអញ្ចឹងទីយើងមិនធ្វើពិបាកគ្រប់គ្រងហើយក៏ពិបាកទាំងបិទទៀតចឹងទេមានការបកស្រាយនឹងពាវនាវដើម្បីធ្វើយ៉ាងណារក្សាបរិយាកាសនៃការបោះឆ្នោតឲ្យបានល្អតកតងទៅនឹងករណីថាកោចបបានឲ្យកម្មករដែលបានចុះឈ្មោះបោះឆ្នោតហើយនៅស្រុកកំណើតនឹងបានទៅបោះឆ្នោតឈប់សម្រាកទៅបោះឆ្នោតដែរឬទេសូមរំលឹកថាកោចបបានចេញសេចក្តីអំពាវនាវមួយទៅបណ្ដាម្ចាស់រោងចក្រសាគ្រាសនឹងដើម្បីបកកលក្ខណៈឲ្យបងប្អូនកម្មករដែលគាត់បានចុះឈ្មោះនៅឯស្រុកកំណើតនឹងបានទៅបោះឆ្នោតនៅថ្ងៃបោះឆ្នោតលក្ខខណ្ឌសម្រាប់ការបោះឆ្នោតលើកនេះវាខុសពីពេលមុនស្ថានភាពពីមុនច្បាប់បោះឆ្នោតនឹងគឺតម្រូវឲ្យកម្មករគាត់ចុះឈ្មោះនៅស្រុកកំណើតឬនៅកន្លែងទីលំនៅដែលគាត់រស់នៅលើកនេះច្បាប់បានធ្វើវិសោធនកម្មដែលបកលក្ខណៈងាយស្រួលដល់កម្មករសិស្សនិស្សិតឬអ្នកធ្វើការងារដែលគាត់អាចចុះឈ្មោះបាននៅកន្លែងគាត់ធ្វើការមានន័យថាកន្លែងដែលគាត់ស្នាក់នៅ
អញ្ចឹងទេកម្មកោភ្នាក់ច្រើនសិស្សនិស្សិតនឹងបានចុះឈ្មោះនៅកន្លែងដែលគាត់រៀនកន្លែងដែលគាត់ធ្វើការហើយច្បាប់តម្រូវបានបញ្ជាក់ច្បាស់ណាស់ថាឲ្យគាត់ទៅចុះឈ្មោះកន្លែងដែលគាត់ត្រូវបោះឆ្នោតណាអញ្ចឹងទេលក្ខខណ្ឌបែបនេះដែលកោជបមិនបានធ្វើដូចលើមុនដែលសុំឲ្យកម្មកោបានឈប់សម្រាក3ថ្ងៃមួយថ្ងៃទៅ3ថ្ងៃដើម្បីទៅបោះឆ្នោតនៅឯស្រុកកំណើតអញ្ចឹងទេយើងមានតកាអំពាវនាវទៅឲ្យម្ចាស់ស្ថាប័នប្រងចាក់សាគ្រានឹងបង្កលក្ខណៈឲ្យកម្មកោបានទៅបោះឆ្នោតនេះជាលិខិតទី1របស់កោជបហើយការងារទី2កោជបបានសូមឲ្យក្រសួងការងារនឹងផ្សព្វផ្សាយអ្វីដែលកោជបអំពាវនាវដល់ម្ចាស់រោងចក្រសាគ្រាសហើយទី3កោជបក៏បានណែនាំឲ្យគណៈកម្មការការឡាយបោះឆ្នោតនឹងធ្វើយ៉ាងណាបង្កលក្ខណៈឲ្យកម្មករដែលគាត់ទៅបោះឆ្នោតនៅស្រុកកំណើតនឹងបានបោះឆ្នោតមុនគេហើយបើយើងនិយាយទូទៅវិញគឺថាការរស់នៅជាក់ស្ដែងរបស់សិស្សនិស្សិតឬក៏កម្មករដែលគាត់មកធ្វើការនឹងក្នុងមួយអាទិត្យនឹងអាចថា5ថ្ងៃឬមួយអាទិត្យពេញហើយតែគាត់រស់នៅកន្លែងធ្វើការអញ្ចឹងគាត់ទៅស្រុកកំណើតទៅពេលបន់ទៀនទេពេលបន់ទៀនទេអញ្ចឹងជីវភាពនឹងការងាររបស់គាត់គឺនៅឯផ្ទះគាត់នៅកន្លែងស្នាក់នៅរបស់គាត់កន្លែងធ្វើការអញ្ចឹងហើយបានជាច្បាប់វិសោធនកម្មគឺចង់មានស្មារតីឲ្យគាត់ចុះឈ្មោះនៅកន្លែងធ្វើការចុះឈ្មោះបោះឆ្នោតនៅកន្លែងធ្វើការកន្លែងគាត់ស្នាក់នៅដើម្បីថាជ្រើសរើសតំណាងរបស់គាត់ដែលគាត់រស់នៅភាគច្រើននៅកន្លែងដែលគាត់ធ្វើការហ្នឹងនៅប្រទេសមួយចំនួនមានពិសោធន៍ដូចជានៅកូរ៉េអីចឹងគឺសំបីតជនបរទេសដែលរស់នៅស្របច្បាប់ហើយទៅតាមលក្ខខណ្ឌដែលកំណត់ហ្នឹងក្នុងការបោះឆ្នោតជ្រើសរើសតំណាងថ្នាក់ក្រោមជាតិហ្នឹងក៏គេអនុញ្ញាតឲ្យអ្នករស់នៅទីនោះបោះឆ្នោតបានដែរអញ្ចឹងទេវិសោធនកម្មច្បាប់នៅស្រុកយើងហ្នឹងគឺបង្កលក្ខណៈបែបនេះដើម្បីឲ្យកម្មករឬសិស្សនិស្សិតមន្ត្រីរាជការហ្នឹងអាចចុះឈ្មោះបោះឆ្នោតនៅកន្លែងធ្វើការបានតែព្រោះថាកន្លែងនោះតែជាជីវភាពរស់នៅរបស់គាត់ប្រចាំថ្ងៃយូរជាងឬក៏ច្រើនជាងនៅស្រុកកំណើតរបស់គាត់នេះបញ្ហារឿង account ហ្នឹងហើយតកតងទៅនឹងការលើកឡើងថាកោជបបានបង្កលក្ខណៈដែរឬទេគឺកោជបបានបង្កលក្ខណៈប៉ុណ្ណឹងទៅតាមស្ថានភាពថ្មីដែលច្បាប់បានធ្វើវិសោធនកម្មហើយទី2ករណីថាមាន NGO មួយក្រុមមានជំនួយពីបរទេសអីរៀបចំកលុកស្ថានការនោះខ្ញុំឃើញក្រសួងមហាផ្ទៃបានចាត់វិធានការនេះហើយអញ្ចឹងទីកោជបគ្រាន់តែតាមដានស្ថានភាពនិងសហការទៅតាមតួនាទីរបស់ខ្លួនដើម្បីធ្វើយ៉ាងណាបកលក្ខណៈឲ្យបានល្អក្នុងដំណើរការរៀបចំការបោះឆ្នោតនេះសូមអរគុណបាទសូមជម្រាបមកខាងរបស់ជូរីនេះសូមសួរអាដាមផ្លែចាត់តងជាមួយនឹងបណ្ដឹងសូមត្រឡប់សួរទៅក្រោយតើតោងជាមួយនឹងបណ្ដឹងដែលកោជបទទួលបាននោះចង់ដឹងថាតើបណ្ដឹងដែលកោជបបន្តដោះស្រាយនោះតើកោជបនឹងមានវិធានការបែបណាដែរចំពោះបណ្ដឹងហ្នឹងហើយពេលដែលពីបណ្ដឹងទាំងអស់នោះអាដាមអាចលើកជាឧទាហរណ៍មកថាតើពាក់ព័ន្ធជាមួយនឹងរឿងអ្វីខ្លះដែលកើតមានឡើងក្នុងកំឡុងពេលជំនាញការគូសាររបស់ច្បាប់នេះបាទសូមអរគុណសូមជម្រាបលាខ្ញុំបានមកជាចិត្តសប្បាយណាស់ជាទូទៅបណ្ដឹងលើឃើញថាមិនមិនជាលើកទៅទៅទៅឡើងវិញគឺជាមិនអីដែលគួរកត់សម្គាល់ថាជារឿងសំដៅទេមានយ៉ាងគឺតកតងទៅនឹងការបាក់បែកការកោសនារបស់ក្រុមរបស់គណៈបកមួយមួយហើយមកគោរពទៅតាមពេលវេលាដែលខ្លួនបានកំណត់នៅក្នុងផែនការរបស់ខ្លួនដែលបានធ្វើការជាមួយគ
គណៈកម្មការគូសិក្សារៀបចំការបោះឆ្នោតឧទាហរណ៍ផែនការរបស់គាត់គាត់ដាក់ហែងថ្ងៃនេះឧទាហរណ៍ថ្ងៃនេះប៉ុន្តែគាត់មិនហែថ្ងៃនេះទេគាត់ដាក់ពាក្យហែគាត់ឃើញស្ងាត់ដូចជាអត់មានអ្នកណាហែគាត់គិតថាគាត់ហែទៅមិនប៉ះពាល់អីទេគាត់ចេញហែតែម្ដងទៅចេញហែចេញមិនហែទេជួនកាលគាត់ជាចេញជាលក្ខណៈគាត់មានបច្ចេកទេសមួយគាត់មិនយកតម្រង់ហែក្បួនទេគឺគាត់បុគ្គលណាហែក្បួនយើងវានៅក្នុងធាតផ្សំរបស់កោចបហ្នឹងគឺថាទី1មានរថយន្តបិទស្លាកបិទបដាមានមីក្រូអីជាដើមហ្នឹងអមដោយមធ្យោបាយម៉ូតូចំនួន5គ្រឿងយ៉ាងតិចហ្នឹងហើយមានគ្នាដល់ទៅ10អ្នកឡើងទៅទៅយើងសន្មតការហែក្បួនហើយហែក្បួនធំហើយឬក៏គាត់មានមធ្យោបាយម៉ូតូ10គ្រឿងហើយមនុស្ស10អ្នកឡើងទៅយើងចាត់ទុកថាជាការហែក្បួនផ្ទុយទៅវិញគណៈបកមួយចំនួនគាត់មិនបានអនុវត្តគាត់មិនរៀបចំជាលក្ខណៈក្បួនទេគាត់ចេញមក9អ្នកអីចឹងទៅឬក៏8អ្នកក្រោមការកំណត់របស់គណៈកម្មការជាតិរៀបចំការវិភាគថា10អ្នកឡើងចាត់ទុកក្បួន1អញ្ចឹងគាត់ហែដែរប៉ុន្តែគាត់ហែរបៀបទៅ5អ្នកអីទៅ4 10អ្នកទៅគាត់ដាក់រហូតទៅក្នុងឃុំសង្កាត់គាត់នឹងទៅប៉ុន្តែការហែបោកការឃោសនារបស់គាត់នឹងគឺច្រើនតែខុសពេលវេលាដែលគាត់កំណត់ជាមួយនឹងសិច្ចដែលធ្វើឲ្យគណៈបកមួយទៀតឃើញថាអីដូចមិនព្រមអនុវត្តតាមការកំណត់ខ្លួនឯងក៏ប្តឹងទៅចំណុចនេះមានច្រើនបាទច្រើនស្ទើរតែ 60% នៃបណ្ដឹង78ហ្នឹងគឺអញ្ចឹងបាទមួយទៀតវាអាស្រ័យទៅលើគណៈបកដែរជួនកាលគាត់សុំហែមកឃុំនឹង5ដល់10ភូមិមានឃុំមួយហ្នឹងមាន5ដល់10ភូមិប៉ុន្តែគណៈបកនឹងគាត់សុំហែ5 10ភូមិហ្នឹងប៉ុន្តែគណៈក្នុងនោះគណៈបកមួយគាត់សុំឃោសនាខុសភូមិមួយក្នុងចំណោម5 10ហ្នឹងតោះតែមិនយល់ដោយសារពេលខ្លះវាចំណាត់ការមិនសូវល្អរបស់អាជ្ញាធរយើងដែរហ្នឹងគឺធ្វើឲ្យគណៈបកដែលគាត់ហែ5 10ភូមិគាត់អត់បានកិច្ចពេលមកព្រឹកដែលគណៈបកផ្សេងគាត់សុំហ្នឹងគាត់បាក់បោលចូលគ្នាទៅធ្វើឲ្យមានការខ្នាខ្នាក់ចិត្តគ្នាក៏ប៉ឹងគ្នាទៅប៉ុន្តែសូម្បីតែពេលវេលាដូចគ្នាក៏ដោយប៉ុន្តែកាលណាយើងមិនបានបញ្ជាឬក៏អាស្រ័យស្រ័យគ្នាខ្លះអានឹងវាមានការប្តឹងប្រដៅប៉ុន្តែយ៉ាងណាក៏ដោយគណៈបកដែលមានបញ្ហាខ្លះខ្លះហ្នឹងគឺថាបានហែក្បួនរហូតដល់ចប់ដើមមិនបានរារាំងគ្នាទេបាទហើយមួយទៀតដែលតាក់ទងទៅនឹងការសុំច្បាប់ការសុំច្បាប់តាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសក្រុមសាគមសង្កាត់ហ្នឹងគឺទុកគឺថាឲ្យគណៈបកមុននឹងប្រជុំទីសាធារណៈឬក៏ហែក្បួនហ្នឹងគឺថាសុំឲ្យជូនដំណឹងយ៉ាងហោច3ថ្ងៃប៉ុន្តែគាត់ជូនដំណឹងភ្លាមស្អែកឡើងគាត់ហែមិន3ថ្ងៃទេនេះជាករណីមួយដែរហើយបើច្បាប់វិញតម្រូវថាបើសិនជាល្មើសអញ្ចឹងទី1គឺវិធានការស្ដីបន្ទោសឬក៏ពមៀនហើយបើមិនត្រៀងចាលទេអាចផាកវិន័យរហូតដល់5លានទៅ10លានអីជាដើមប៉ុន្តែករណីនេះឃើញថាមិនទាន់មានគណៈបកណាមួយដែលល្មើសហួសហេតុរហូតដល់មានការផាកវិន័យទេមានការស្ដីបន្ទោសខ្លះនៅខេត្តតាកែវហ
ើយឥឡូវមិនព្រមទទួលយកការស្ដីបន្ទោសក៏ប្តឹងមកនិចព្រឹកមិញហ្នឹងហើយនីតិវិធីខ្ញុំសូមជម្រាបថានីតិវិធីនៃការទទួលពាក្យបណ្ដឹងនៅនិចក៏ដូចជានៅបច្ចុប្បន្នក៏នៅសាច់ដែរគឺថាមុននឹងទទួលគឺយើងបានសួរព័ត៌មានគេហៅថាកំណត់ហេតុសួរព័ត៌មានបន្ថែមទៀតពីព្រោះដោយសារតែពេលវេលាក្នុងការសម្កាត់សេចក្តីរបស់កោចបរបស់កោធខបក៏ដូចជាកោខសបនេះគឺថាយើងមានពេលវេលាខ្លីណាស់សម្រាប់ទទួលហើយនឹងដោះស្រាយបណ្ដឹងនោះហើយមិនដូចយើងដូចតឡាការទៅគឺទទួលប្រហែលខែមួយឆ្នាំពីរឆ្នាំតទៅមុខទៀតបានដោះស្រាយក៏បានដែរតែកោចបសិតតែមានពេលវេលាខ្លីដើម្បីនឹងដោះស្រាយបណ្ដឹងជាក់ស្ដែងបើសិនជាបណ្ដឹងទាំងអស់ហ្នឹងគឺថាទាំង78ហ្នឹងគោលការណ៍កំណត់ដោយកោចបគឺថាត្រូវដោះស្រាយឲ្យបានមុនលទ្ធផលនៃការបោះឆ្នោតប្រកាសជាផ្លូវការដូច្នេះហើយមិនយូរហួសពីថ្ងៃទី25ខែមិថុនានេះទេកោចបនឹងត្រូវបានដោះស្រាយឲ្យអស់នៅបណ្ដឹងទាំង78ហើយការដោះស្រាយរបស់យើងនឹងផ្អែកទៅលើនីតិវិធីដែលមមាញឹកបំផុតហើយក្រុមការងាររបស់នាយកដ្ឋានយើងខ្ញុំដែលជាសេនាធិការឲ្យកោចបនឹងគឺថាយើងធ្វើការម៉ត់ចត់ទៅតាមនីតិវិធីមិនមានការធ្វើអ្វីឲ្យប្រឆាំងពីនីតិវិធីទេហើយសូមរាល់បណ្ដឹងយើងបានបិទនៅផ្សព្វផ្សាយជាសាធារណៈនៅតាប់ឡូខាងក្រៅខាងក្រៅនេះបាទអស់លោកស្រីអាចនឹងឃើញហើយកម្មវត្ថុបណ្ដឹងរបស់អ្នកបណ្ដឹងយ៉ាងមិនខ្លះយើងបិទផ្សាយទាំងអស់ហើយទន្ទឹមនឹងទៅយើងបានផ្សព្វផ្សាយនៅក្នុង website កោចបដែរអញ្ចឹងហើយការដាក់ការទទួលដោះស្រាយបណ្ដឹងនេះគឺថាកោចបបានបើកទូលាយហើយនឹងធ្វើការផ្សព្វផ្សាយតាំងពីដើមទីរហូតដល់ចុងទីបាទសូមអរគុណអំពី3សំណួរសំណួរទី1របស់ខ្ញុំប្រហែលជាខ្ញុំមិនច្រឡំទេក៏មានករណីជាប្រមាថគ្នាក្នុងអំឡុងពេលធ្វើយុទ្ធនាការឃោសនារបស់ឆ្នោតដែរប៉ុន្តែខ្ញុំចង់ដឹងថាតើមានពាក្យបណ្ដឹងពាក្យពន្ធនាការជាប្រមាថគ្នាក្នុងអំឡុងធ្វើយុទ្ធនាការមានប្រមាថករណីតើមានករណីនឹងទេហើយក្នុងចំណោមពាក្យបណ្ដឹងទាំង78ករណីហ្នឹងតើមានករណីខ្លះដែលនិចហ្នឹងអាចជូនរហូតដល់តុលាការដោះស្រាយក្នុងតុលាការដែរទេករណីខ្លះហើយមកសំណួរទៀតរយៈពេលកន្លងមកក្នុងពេលយុទ្ធនាការឃោសនាបោះឆ្នោតមានអង្គការខ្លះក៏ចង់ឲ្យកោចបនឹងធ្វើការត្រួតពិនិត្យចំពោះសារព្រមានដែលកើតសង្គ្រាមដែរហើយតាមម្ដងពេលនេះកោចបអាចពិចារណាឬក៏ត្រួតពិនិត្យចំពោះសារព្រមានដែលកើតសង្គ្រាមនៅពេលក្រោយការបោះឆ្នោតទេបាទអរគុណខ្ញុំមិនច្រឡំទេយកអត់បានរាប់ទាំងអស់អាករណីជេរប្រមាថគ្នាបន្តិចបន្តួចទេបាទគឺការលឺតគ្នាមកខឹងប៉ណ្ដឹងទៅអាលឺតគ្នាប៉ណ្ដឹងនោះក៏មានដែរប្រហែលមិនដល់10ទេក្នុងចំណោម78ហ្នឹងបាទមិនដល់10ទេបាទរាប់ខ្ញុំរាប់រៀមដៃទៅអត់ដល់10ទេប៉ុន្តែសម្រាប់បណ្ដឹងផ្សេងទៀតនោះគឺសិតតែដូចជាបានជម្រាបខាងលើនោះសិតតែហែខុសកាលបរិច្ឆេទដែលខ្លួនស្នើសុំបាទខ្លះទៅក៏លួចដាក់10នាក់ទៅមើលទៅគណៈបកនោះមើលឃើញទីទម្រង់ហែក្បួនគេក៏លបដកមកវិញ2ទៅឃើញ8វិញទៅក៏ស្រួលគ្នាទៅហើយជាទូទៅយើងផ្សះផ្សាគ្នាចប់នឹងកາງក្រោមបាទផ្សះផ្សាគ្នាចប់ទៅហើយដល់អធិស្ឋានគ្នាណាអធិស្ឋានគ្នាបានភាកច្រើនហើយ
មានបណ្ដឹងខ្លះនោះក៏អត់មានតកតងនឹងរឿងបោះឆ្នោតដែរប៉ុន្តែឃើញមួយមានតែមួយករណីទេដែលប្រជាពលរដ្ឋមានអ្នកទៅផឹកស្រាផឹកអីទៅឡូឡាតែគាត់ក៏ប្តឹងទៅគាត់ថាអុកលុកតែគាត់ប៉ុន្តែអត់មានរឿងពាក់ព័ន្ធនឹងឃោសនាបោះឆ្នោតបន្លំមើលពាក់ព័ន្ធនឹងរឿងបោះឆ្នោតទេហើយករណីហ្នឹងក៏យើងបាននិយាយគ្នាទៅចប់ថាអានឹងមិនមែនប្តឹងយើងទេយើងជូនមិនមែនប្តឹងពាក់ព័ន្ធនឹងសមត្ថកិច្ចរបស់កោជបទេអានឹងជារឿងតាក់ទងរឿងមនុស្សឆាឆៅធម្មតាទេអញ្ចឹងហើយបានយើងជូនដំណឹងប្រាប់គាត់ថាទៅតាមនៅដូចនៅកំពង់ឆ្នាំងបាទហើយដឹកខ្ញុំបានជម្រាបមិញគឺថាមានមិនដល់10ទេតាក់ទងនឹងការជេរប្រមាថហ្នឹងប៉ុន្តែមិនមែនជារឿងធ្ងន់ធ្ងរទេភាគច្រើនគឺឮគេថាតគ្នាបាទឮគេថាតគ្នាប្តឹងដល់ប្តឹងទៅសួរមែនតើហ្នឹងហោអ្នកញ៉ៃហ្នឹងអត់នេះបន្តតគ្នាហើយឧទាហរណ៍មេឃុំមួយគាត់ថាគាត់ឮសកម្មជនណាមួយថាគាត់ជេរថាចេះទៅតទៅពេលគាត់ថាប្តឹងមកសួរគាត់ថាអ្នកប្រាប់នឹងឈ្មោះអីអីចឹងទៅអត់ដឹងទៀតហើយដល់ពេលសួរម្នាក់ហ្នឹងទៅម្នាក់ហ្នឹងថាឮម្នាក់នោះប្រាប់តអាហ្នឹងឮតគ្នាប្តឹងហើយដល់អញ្ចឹងទៅយើងពិបាកដល់ស្រ័យណាតឮគេថាហ្នឹងដល់អត់ចេញទេបាទអាហ្នឹងក៏មានច្រើនដែរអញ្ចឹងករណីអស់ហ្នឹងវាតូចតាចណាស់ដែលធ្វើឲ្យសមាជិកយើងជាពិសេសយើងបានសម្របសម្រួលពន្យល់អំពីករណីហ្នឹងដើម្បីបញ្ចប់បណ្ដឹងបាទសូមអរគុណសូមអរគុណសូមនិយាយរឿងបណ្ដឹងតិចចុះថាកូនច្បងពុំមានសមាជិកនឹងជួយបណ្ដឹងទៅតុលាការទេទៅតាមច្បាប់កូនច្បងដោះស្រាយតែបណ្ដឹងដែលមិនមែនជាសមាជិករបស់តុលាការកោជបកោជបដោះស្រាយហើយក្នុងករណីណាដែលប្តឹងមកមិនមែនជាសមត្ថកិច្ចកោជបមិនដោះស្រាយទេហើយក៏មិនបញ្ជូនទៅស្ថាប័នតុលាការដើម្បីដោះស្រាយដែរចំពោះការត្រួតពិនិត្យសារព័ត៌មាននេះយើងខ្ញុំមានក្រុមអ្នកតាមដានព័ត៌មានតែមិនមែនតាមដានព័ត៌មានអ្នកកសែតឬក៏ស្ថាប័នព័ត៌មានឆ្លោះគ្នាទេគឺតាមដានខ្លឹមសារដែលគាត់ផ្សាយតាក់ទងនឹងការឃោសនាតកតូនការឃោសនារបស់គណៈបកយោបាយតើមានបញ្ហាត្រឹមបញ្ហាអីខ្លះដែលវាត្រឹមត្រូវតាមច្បាប់ហើយមិនត្រឹមត្រូវតាមច្បាប់ហើយក្នុងករណីដែលមានបញ្ហាអីដែលថាមិនត្រឹមត្រូវយើងរំលឹកទៅគាត់ទូរស័ព្ទទៅគាត់ឲ្យកែតម្រូវវិញហើយករណីខ្លះដែលគាត់មានការចោទប្រកាន់គ្នាឬប៉ះទង្គិចគ្នាអីហ្នឹងអាហ្នឹងមកពីមាននិន្នាការឬការយល់ខ្លះមិនដូចគ្នាចឹងទីករណីខ្លះមិនមែនជាសមត្ថកិច្ចរបស់កោជបទេចឹងកោជបត្រួតពិនិត្យតែអ្វីដែលពាក់ព័ន្ធទៅនឹងការងាររបស់ឆ្នោតពាក់ព័ន្ធនឹងការឃោសនារបស់គណៈបកយោបាយដែលកោជបគ្រប់គ្រងដំណាក់ការនៃការចុះនៃការឃោសនារបស់ឆ្នោតបាទខ្ញុំសូមអរគុណបាទគុំដែលតែតែធ្វើជាទេបាទហើយកោះច្បងរបស់គេថាតើវាជាការឯកឯងទៅវាក៏បានដាក់ជូនគាត់ឬក៏ឆាកាយមួយនៅក្នុងក្រុមហាតីសង្កេតនៅលើ Facebook ដែលគេ live ព្រោះពេលដែលពេលគាត់ទីតើកោះច្បងគាត់ស្ដែងជូនដល់ទៅមានឃើញឡាយខ្លះដែរចុះបើសិនជាក្នុងស្អែកឬក៏ខាត់ស្អែកអីចឹងទៅមានតែវិជ្ជាវិទ្យានោះវាយ៉ាងមិនដែរក៏ដោយសារតែតាមវិជ្ជាឯងអីសំឡេងទៀតក៏បានធ្វើប្រសាទថាគាត់ជួយគាត់ជួយទៅការណាគ្រប់គ្រងគាត់ថាគាត់បានតាមបណ្ដាញសង្គមហ្នឹងឯងចិត្តចង់ដល់តែហ្នឹង
ដាក់ឆែកព្រោះកន្លងមកបងប្អូនបានវិទ្យាល័យពៀមៀវចំពោះការស្ទុបតិហ្នឹងគេគោរពតាមណាខ្ញុំឃើញថានៅពេលហ្នឹងគឺ Facebook ដែលផ្សាយអំពីការស្ទុបតិហ្នឹងបានបញ្ចុះសកម្មភាពប៉ុន្តែដើម្បីឲ្យច្បាស់លាស់ជាងហ្នឹងសូមឲ្យអាមកៈជនថៃវិញចាំសូមអរគុណដែរដូចខ្ញុំបានជម្រាបអញ្ចឹងថាវាពិបាកក្នុងការគ្រប់គ្រងហើយអ្វីទាំងអស់ហ្នឹងវាអាស្រ័យទៅលើសមានចិត្តរបស់អ្នកនោះដែរហើយតាមពិតទៅ account ខ្លះក៏យើងដឹង website ខ្លះក៏យើងដឹងថាអ្នកណាអ្នកធ្វើចេញពីកន្លែងណាកន្លែងខ្លះក៏យើងអត់ដឹងដែរហើយមានតែសមាជិកនៅក្រសួងមហាផ្ទៃឬក៏ខាងប្រៃសណីទេដែលគេដឹងរឿងនោះហើយមុននឹងយើងរៀបចំធ្វើការងារឧទាហរណ៍ការរៀបចំបញ្ជីបោះឆ្នោតគឺយើងសហការជាមួយក្រសួងមហាផ្ទៃខាងអតញ្ញាណកម្មដោយការប្រឆាំងការប្រព័ន្ធផ្សព្វផ្សាយនេះមិនប្រឆាំងសំទុះការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយនេះក៏យើងបានតាក់ទងគ្នាដើម្បីចាត់ធានការផ្សេងផ្សេងការពារការហេកចូលនៅក្នុងកម្មវិធីរបស់យើងអញ្ចឹងទីកន្លងមកមានការងារយើងតែងផ្លាស់ប្ដូរព័ត៌មានជាប្រចាំដើម្បីដោះស្រាយហើយក្រោយការអភិវនីរបស់កោជបយើងឃើញ account មួយចំនួនហ្នឹងក៏ឈប់ណាឈប់ផ្សាយអំពីការស្ទាបស្ទុំមតិណាព្រោះថាការស្ទាបស្ទុំមតិដែលកោជបសរសេរក្នុងនីតិវិធីនេះគឺមានបច្ចេកទេសច្បាស់លាស់ដែលគាត់ត្រូវធ្វើហើយពេលណាគាត់ត្រូវធ្វើពេលណាគាត់ធ្វើបានពេលណាគាត់ធ្វើមិនបាននឹងផ្សាយមិនបានអញ្ចឹងយើងបានចំណត់ច្បាស់ហើយការធ្វើនៅក្នុង Facebook ធ្វើនៅក្នុងអីនេះដូចខ្ញុំនិយាយថាវាពិបាកនឹងគ្រប់គ្រងក៏តែអ្វីដែលយើងធ្វើទៅតាក់ទងនឹងការអភិវនិយនិងអប់រំលើកទឹកចិត្តគាត់ដើម្បីឲ្យជប់ធ្វើបែបនេះព្រោះថាជៀសវាងការយល់ច្រឡំរបស់អ្នកបោះឆ្នោតនេះគឺជាការចាត់វិធានការរបស់កោជបដែលយើងធ្វើពីមុនមកបាទសូមអរគុណខ្ញុំបាទសូមគោរពក្រុមការងារនិងសូមគោរពអង្គទីទាំងបួនខ្ញុំបាទសាយវិទេមកពីគណៈប្រជាជនកម្ពុជាខ្ញុំបាទសូមមាន3ចំណុចចំណុចទី1គឺខ្ញុំសូមបង្ហាញការយល់ឃើញចំពោះការឃោសនាបោះឆ្នោតនៅក្នុងរយៈពេល14ថ្ងៃនេះគឺយើងគេពិតថាសកម្មភាពជារួមទៅគឺប្រព្រឹត្តទៅដោយរលូនមិនមានបញ្ហាអ្វីដែលថាធំដុំធ្វើប៉ះពាល់ដល់ដំណើរការនៃការឃោសនាបោះឆ្នោតទីហើយពួកការប្រជុំដាក់គ្នារវាងគណៈបច្ចុប្បន្នក៏យើងឃើញថាដូចជាមិនមានដែរតែយើងឃើញថាមានការប្រជុំជាមួយជាពលរដ្ឋជាមួយគណៈបច្ចុប្បន្នវិញយើងដឹងហើយស្ទឹងមានជ័យមានរហូតដល់រោងវាយជាពលរដ្ឋអីហ្នឹងនេះវាទៅជាការទៅជាជ័យទៅវិញហើយបញ្ហាមួយទៀតដែលខ្ញុំក៏មានសំណួរមួយដែរតកតជាមួយនឹងលោកទីវណ្ណលើកឡើងថាចំពោះការចេញលិខិតបញ្ជាក់តសញ្ញាគឺថាខ្សែល្ងាចគឺចេញដល់ខ្សែល្ងាចតើចេញដល់ខ្សែល្ងាចនេះខ្ញុំចង់ជួយថាអ្នកដែលមានឯកសារបញ្ជាក់អតីតសញ្ញាសម្រាប់ការចូលឈ្មោះបោះឆ្នោតយកទៅគេថាលេខតែឡើងវិញហ្នឹងអានេះគឺបានដល់ខែស្អែកឬក៏អ្នកទាំងអស់ដល់ហ្នឹងទេហើយទៅសុំបញ្ជាក់ដរិចហ្នឹងក៏បានដល់ស្អែកល្ងាចដែរនេះសំដួលហើយចំណុចទី3ចុងក្រោយគឺខ្ញុំសុំបញ្ជាក់ជូនដោយសារមិនមានលឺសំដួលថាគម្រាមសាគម្រាមថាការសង្គ្រាមអីហ្នឹងអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនហ្នឹងឲ្យបងប្អូនយើងបន្តឡោះការនិយាយថាការសង្គ្រាមនេះគឺមិនមែនតែណាបច្ចេកជនចាញ់ឆ្នោតគឺនឹងការសង្គ្រាមទេហើយមិនមែនថាបច្ចេកជនចាញ់ឆ្នោតមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតទេគឺសង្គ្រាមនេះគឺចង់បញ្ជាក់ថាវាកើតឡើងដោយសារគោលនយោបាយរបស់គណៈបច្ចេកផ្សេងណាបច្ចេកថាទីសន្យាថាណាបច្ចេកផ្សេងដែលគេត្រៀមនឹងឡើងកាន់អំណាចគឺកើតឡើងដោយសារគោលនយោបាយរបស់គេឥឡូវបើគណៈបច្ចេកជនសិនតែយល់ទេអបជាតិអស់ហើយហើយ
ែជួបគេកាន់អំណាចជួបថាគេទុកអីគេទុកខ្លួនហ្នឹងគេបើគេចោលយ៉ាងហ្នឹងហើយហើយទួលយោបាយមួយទៀតគឺថាបើគេស្នាក់គេនឹងយកដីយកផ្ទះសបាយពីអ្នកមានបច្ច័យអ្នកប្រុសអានេះគឺជាគោលយោបាយដែលអាចធ្វើមានការទូសង្គ្រាមហើយហើយមិនមែនថាបើជាជនចាញ់មានទូស្គាល់ទេតែចំណុចនេះខ្ញុំសូមបញ្ជាក់ត្រង់នេះទីបាទសូមអរគុណសូមអរគុណចំពោះការចាប់អារម្មណ៍និងការបកស្រាយខ្លះចំពោះលិខិតបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើឲ្យការបោះឆ្នោតនេះខ្ញុំសូមរំលឹកបន្តិចការរៀបចំឬក៏ច្បាប់ជាពិសេសនៅក្នុងច្បាប់បោះឆ្នោតដែលនិយាយអំពីការចេញលិខិតបញ្ជាក់អត្តសញ្ញាណនៅក្នុងអន្តរបញ្ញត្តិគឺចេញនៅពេលចុះឈ្មោះបោះឆ្នោតផ្សេងចេញនៅពេលបោះឆ្នោតផ្សេងចេញនៅពេលចុះឈ្មោះបោះឆ្នោតគឺឲ្យមេឃុំចៅសង្កាត់ជាអ្នកចេញហើយចេញនៅពេលបោះឆ្នោតគឺឲ្យគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតរួមជាមួយនឹងមេឃុំចៅសង្កាត់ហើយកោជបនឹងក្រសួងមហាផ្ទៃបានចេញសេចក្តីណែនាំរួមនេះធ្វើទៅតាមស្មារតីនៃច្បាប់ហើយយើងឃើញថាការធ្វើនេះវាដូចជាដាក់បន្ទុកទៅលើប្រជាពលរដ្ឋខ្លាំងពេកណាព្រោះថាពេលទៅធ្វើពេលចុះឈ្មោះហ្នឹងធ្វើមួយហើយមានសាកសី2នាក់មានរូបថតប្រមាណស្លឹកចុះបានហើយប្រមាណខែសោះបោះឆ្នោតត្រូវទៅធ្វើមួយទៀតមានសាកសី2នាក់មានរូបថតម្ដងហ្នឹង3ស្លឹកអញ្ចឹងជាដាក់បន្ទុកណាក៏តែស្មារតីនៃការរៀបចំនេះគឺជៀសវាងហើយនិយាយខ្លីដោយសារការបោះឆ្នោតមុនហ្នឹងចេញតម្រង10 18វាងាយស្រួលពេកហើយមានការលំបាកមានការលំបាកគ្រប់គ្រងហើយតែថាអាចមានអ្នកបន្លំទៅបោះឆ្នោតអញ្ចឹងលើកនេះក៏រឹតបន្តឹងបែបនេះដល់រឹតបន្តឹងបែបនេះទៅជាការដាក់បន្ទុកដល់ប្រជាពលរដ្ឋវិញដោយលោកជំទាវបានមានប្រសាសន៍ហើយគឺពេលចុះឈ្មោះបោះឆ្នោតហ្នឹងមានប្រជាពលរដ្ឋប្រមាណ 4% គឺ320,000 នាក់ដែលប្រើឯកសារបញ្ជាក់អត្តសញ្ញាណដើម្បីចុះឈ្មោះបោះឆ្នោតគឺគាត់ទៅសុំពីមេឃុំចៅសង្កាត់ដើម្បីចុះឈ្មោះបោះឆ្នោតហើយក្រោយការចុះឈ្មោះបោះឆ្នោតចប់ក្រសួងមហាផ្ទៃអត្តសញ្ញាណកម្មគាត់បានចេញអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរថ្មីនៅក្នុងចន្លោះពីការចុះឈ្មោះចប់រហូតដល់ឥឡូវហ្នឹងបានទៅដល់អ្នកទាំងអស់នោះប្រហែលជាជិត100,000នាក់នឹងតាមលេខដែលយើងបានដឹងហើយអ្នកដែលប្រើឯកសារបញ្ជាក់អត្តសញ្ញាណពេលចុះឈ្មោះមកសុំឯកសារបញ្ជាក់អត្តសញ្ញាណដើម្បីបោះឆ្នោតវិញហ្នឹងមានប្រមាណជាង90,000នាក់អញ្ចឹងសរុបទៅអាចថាប្រហែល200,000នាក់ដែលបានមានឯកសារសម្រាប់បោះឆ្នោតហើយក៏ប៉ុន្តែនៅសល់ពី100,000នាក់ទៀតដែលពុំទាន់មានឯកសារសម្រាប់បោះឆ្នោតអញ្ចឹងហើយបានជាចូលមកសប្តាហ៍មុននេះដោយមានសំណូមពរកោជបបានពិនិត្យបញ្ហានេះក៏សហការជាមួយក្រសួងមហាផ្ទៃចេញសេចក្តីណែនាំបន្ថែមថ្មីមួយដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលប្រើប្រាស់ឯកសារបញ្ជាក់អត្តសញ្ញាណចុះឈ្មោះបោះឆ្នោតនឹងយកឯកសារនោះមកបញ្ជាក់នៅគណៈកម្មការឃុំនិងកាត់រៀបចំការបោះឆ្នោតដើម្បីយកទៅបោះឆ្នោតអញ្ចឹងទេអ្នកដែលនៅសល់ហ្នឹងប្រហែលជាជាងប្រហែលខ្ញុំដូចញោមឲ្យលេខមិញប្រហែល210,000នាក់ហើយការដំណាក់ការនៃការបញ្ចប់ការចេញផ្សេងគ្នាទី1អ្នកដែលសុំលិខិតបញ្ជាក់អត្តសញ្ញាណទៅបោះឆ្នោតក្នុងករណីអត្តសញ្ញាណបានរបស់គាត់បាត់ឬខូចគឺបញ្ចប់ត្រឹមថ្ងៃនេះថ្ងៃស្អែកគឺអត់ចេញឲ្យទេចេញត្រឹមថ្ងៃនេះហើយមូលហេតុដែលពីមុនមកកំណត់ថាមិនឲ្យចេញដល់ថ្ងៃស្អែកមកពីការចេញហ្នឹងគឺចេញទៅដល់មេឃុំមេឃុំចៅសង្កាត់ថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះគាត់ឈប់សម្រាកហើយម្យ៉ាងទៀតមេឃុំចៅសង្កាត់ភ្នាក់ច្រើនគាត់ជាបេក្ខជនទៀតណែអញ្ចឹងគាត់មានការងារធ្វើរបស់គាត់
អញ្ចឹងហើយបានជាយើងអត់បន្តឲ្យទៅដល់ថ្ងៃស្អែកទេការចេញលិខិតបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតចប់នៅថ្ងៃនេះណាព្រោះយើងបានបាក់អនុញ្ញាតឲ្យគាត់នឹងសុំមួយខែមកហើយដោយឡែកការយកឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការចុះឈ្មោះដើម្បីយកទៅបញ្ជាក់ធ្វើការបោះឆ្នោតយកទៅប្រើប្រាស់ក្នុងការបោះឆ្នោតនេះយើងចេញដល់ថ្ងៃស្អែកណាល្ងាចថ្ងៃស្អែកហើយការចេញបញ្ជាក់នេះគឺដោយគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតគឺជាមន្ត្រីរបស់កោជបទេនេះខ្ញុំសូមជម្រាបជូនប៉ុណ្ណឹងបាទសូមអរគុណសូមអរគុណហើយតោលោកទៀវអង្គការជាតិអន្តរជាតិរបស់ទីលោកទីត្រីចំបាឈ្មោះលោកធារ៉ាម៉ាបើពីអង្គការសង្គមអភិវឌ្ឍជាតិសម្រាប់យុវជននិងជាអ្នកសង្កេតការជាតិទូទាំង24 25ខែក្រោយដូច្នេះអំបញ្ញមិញខ្ញុំបានស្ដាប់យកចិត្តដាក់ព្រមទាំងថៃតោគុតិទៀវព្រមទាំងអង្គការនិងការបណ្ដាយនិងអ្នកយកព័ត៌មានតាមជំនាញខ្ញុំឃើញថាក្រោយពីបានការអនុញ្ញាតពីគណៈកម្មការចំការរបស់ចិលាខ្ញុំបានដើរជ្រើពីជ្រើខែខ្ញុំបានស្ដាប់យកចិត្តដាក់តាមបណ្ដាយព័ត៌មានទាំង Facebook ទាំង YouTube ទាំង YouTube ខ្ញុំឃើញថាបណ្ដាញ YouTube អន្តរជាតិ2 YouTube VOA អាស៊ីសេរីស្ដាប់យកមួយឈ្មោះយកមកនិយាយផ្សាយថានេះប្រថាប់បានគម្រាមនៃសង្គមខ្ញុំគិតថាគួរតែស្ដាប់សំដីរដ្ឋាភិបាលឲ្យបានច្បាស់មិននឹងថាគេប្រថាប់បានគម្រាមនៃសង្គមចុងថាទីអស់លោកខ្ញុំមានបំណងជួយអន្តរជាតិមិនបានស្ដាប់មិនបានដឹងពីកម្ពុជាទេខ្ញុំម៉ែឲ្យខ្ញុំប្រកតែខ្ញុំសោកស្ដាយតែធ្វើការសម្រេចចិត្តពីឆ្នាំ1970 18នេះដែរសង្គ្រាមកាត់ផ្ទុះរបស់ប្រសាទពីសម្ដីការយុទ្ធការលៀបពណ៌ចុងអូនអូនតែអ្នកសារព័ត៌មានត្រូវសិក្សានៅឆ្នាំ1976ស្មើនឹងឡើងខ្ញុំនៅជាក្មេងខ្ញុំលងាបាត់បាក់គង្គល់ដូចជួបថាដល់ដែរសីអាអាមេរិកដល់ណាបានបងណាខ្លួនខ្មែរបាល់ក្បាលយូរខ្លួនខ្មែរដាក់ពិសេសនៅវៃថោនេះបានវិរថាបានប្រយោជន៍ទៅដាក់បំផុតការលេងព័ន្ធបាទព្រមទាំងកោជបក៏គាត់មានច្បាប់មន្តីវិធីការបង្ហាញគឺថាល្អជាងអាណត្តិណាទាំងអស់ខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងបាទគឺល្អដោយសារនៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តខោនិយាយទៀតនៅអន្តរជាតិពេលបើសុំទៅមកថាសុំផ្លូវអាតើគាត់បង្ហាញតាមផ្លូវអាទៅអាផ្លូវបេបុកនឹងគេឯងទៅខ្ញុំប៉ះពាល់តិចតិចក៏សរុបទៅរួមពីផ្លូវស្នាក់ឃុំស្នាក់ខេត្តទៅទាំងចប់អត់មានវិស័យតោកបងមានសំណួរសំសួរចង់ហេតុដូច្នេះខ្ញុំគាត់ទៅស្នើសុំឲ្យកោចបងនៅអាណត្តិឬក៏អាណត្តិក្រោយទៅទៀតរងអ្នកសង្កេតការជាតិទាំងអស់សូមមេត្តាឲ្យដាក់ពាក្យស្នើសុំជាការឲ្យដាក់អាស័យឋាននិងលេខទូរស័ព្ទដើម្បីងាយស្រួលកោចបងតាមខែទៅដាក់ដំណើមកអង្គការបាទសូមអរគុណបាទជាបឋមសូមគោរពលោកលោកស្រីមានអង្គជុំហើយនឹងឯកឧត្តមសមាជិកសមាជិកកោជបហើយនឹងអង្គការជាតិអន្តរជាតិទីផ្សេងចែកការហើយនឹងអាជ្ញាធរអឺរ៉ុបហើយនឹង
ទីនោះតែបានជាឧបធម្មរបស់ជាបបានដំណើរការបន្តពេលនេះខ្ញុំឈ្មោះចូលកសលតំណាងគណៈបក្សសុជាតិក្នុងនេះខ្ញុំមានសំណួរ3ពាក់ព័ន្ធនឹងការសំយោគនៃការឃោសនារយៈពេល3ថ្ងៃនេះចំពោះសំណួរទី1ខ្ញុំសូមសួរទៅខាងលោកស្រីប្រធានអង្គប្រជុំចំពោះប្រព័ន្ធផ្សព្វផ្សាយខ្ញុំមើលឃើញប្រព័ន្ធផ្សព្វផ្សាយរាល់ថ្ងៃទៅដូចជាពិបាកក្នុងការទំនាក់ទំនងដើម្បីចែកម៉ោងឲ្យគណៈបកនយោបាយក្នុងការផ្សព្វផ្សាយគោលនយោបាយរបស់ខ្លួនហើយបែកគណៈបកផ្សេងអាចធ្វើបានតើកូនច្បងមានជាការបែកណាចំពោះខាងទូទុនឹងជួបនឹងមានសំណួរទី2ចំពោះការកំណត់ដែលកូនច្បងតំណាងកូនច្បងនឹងបានទៅជជែកជាមួយសាលាគណីមុនបីអំពីការកំណត់ផ្លូវហាមឃាត់មួយចំនួនដែលកូនច្បងបានតបផ្សាយលើមុនថាគាត់នឹងហាមឃាត់មិនឲ្យផ្លូវធំធំនឹងមានការហាយក្បួនប៉ុន្តែពេលនេះថ្ងៃនេះគឺខុសពីថ្ងៃមុនគឺមានការហាយក្បួននៅលើផ្លូវដែលរដ្ឋបាលវិទ្យាភ្នំពេញនឹងបានហាមឃាត់អានេះសំណួរទី2តើកូនច្បងយល់យ៉ាងណាចំពោះវិធានការដែលកូនច្បងបានអនុញ្ញាតឲ្យគណៈបកផ្សេងដើម្បីហាយបានលើផ្លូវដែលហាមឃាត់លើផ្លូវនីមុំនឹងដែលណែនាំអំពីការធ្វើឲ្យយកឯកសារចុះឈ្មោះឯកសារចុះឈ្មោះឯកសារបញ្ជាក់អត្តសញ្ញាណរបស់ការចុះឈ្មោះប៉ុន្តែខ្ញុំឃើញដូចជាចំណាស់ការផ្កកោជបជាមួយនឹងសុខអន្តីដូចជាយូរយ៉ាវពេករយៈពេល3ថ្ងៃប៉ុន្តែចេញថានឹងយើងមើលមួយទៀតអា012សនណហើយនឹងអា811ដែលជូនដំណឹងមានតែឯកសារពីរដែលអាចយកចុះឈ្មោះអត់របស់ឆ្នាំបានគឺមានតែអត្តសញ្ញាណបាននិងឯកសារនិងអត្តសញ្ញាណបានខ្មែរនិងឯកសារបញ្ជាក់ឲ្យតាមបោះឆ្នោតមានតែពីរនឹងឯងជាមើលប្រដិទ្ធមើលអានឹងឡើងវិញដែលចេញឲ្យជូនដំណឹងដោយកោជបលេខ811កោជបអញ្ចឹងសំណងពជាសំណងពសូមឲ្យកោជបប្រដិទ្ធឡើងវិញថាគួរតែធ្វើឲ្យនឹងឲ្យលឿនជាងនឹងបន្តិចដើម្បីឲ្យជាពលរដ្ឋខ្មែរនឹងងាយស្រួលគាត់មិនបាច់យកថត3ស្លឹកហើយនឹងសាក់សៃពីររូបទេដើម្បីទៅធ្វើលិខិតបញ្ជាក់អត្តសញ្ញាណបំដែរការបោះឆ្នោតអានេះគឺការសំណងពចំពោះការកោះហៅពលិសនៅរាជធានីភ្នំពេញនឹងហៅប្រធានគណៈកម្មការប្រតិបត្តិគណៈបកព្រោះជារាជធានីភ្នំពេញឲ្យចូលបំភ្លឺនៅថ្ងៃទី2នឹងខ្ញុំគិតថានេះគឺជាសមត្ថកិច្ចរបស់កោជបតាក់ទងជាមួយនឹងការហាយក្បួនការពិខាយទី10/28ដល់ផុតថ្មីៗនេះដែលមានតាមរូបការនីការម្ដងយុថាថាមានបុគ្គលម្នាក់បានជិះម៉ូតូមកចូលនៅមុខក្បួនចូលមុខក្បួននៃការហាយក្បួននឹងមានចិត្តទៅវិជ័យតើកូនច្បងមានវិធានការបែបណាដើម្បីដោះស្រាយបញ្ហាហ្នឹងប៉ុន្តែថ្ងៃហ្នឹងអំសិលមិញហ្នឹងឃើញបលិសឃើញតែអញ្ជើញលោកជាគណៈកម្មការប្រតិបត្តិវិធានភ្នំពេញបាទខ្ញុំមានសំណួរមួយហ្នឹងអរគុណច្រើនអញ្ចឹងសូមអរគុណចំពោះសំណួរដែលបានលើកឡើងទី1បញ្ហាប្រព័ន្ធផ្សព្វផ្សាយកោជបមានគោលការណ៍ដោយបានជម្រាបជូនពីមុនហើយយើងក៏មានក្រុមតាមត្រួតពិនិត្យ
ហើយមានករណីខ្លះដែលប្រព័ន្ធឆ្លបផ្សាយខ្លះពុំបានអនុវត្តបានត្រឹមត្រូវទោះយ៉ាងណាក៏ដោយគឺនៅពេលដែលមានការយើងបានទូរស័ព្ទឬក៏តាក់ទងទៅថ្នាក់ដឹកនាំឬក៏អ្នកទទួលខុសត្រូវដើម្បីឲ្យដោះស្រាយបញ្ហានេះហើយជាពិសេសករណីខ្លះទៀតនឹងវានៅកោះជបយើងពុំមានកម្លាំងគ្រប់គ្រាន់ដើម្បីតាមដានគ្រប់ប្រព័ន្ធទេអញ្ចឹងយើងជ្រើសរើសប្រព័ន្ធមួយចំនួនដើម្បីយកមកដោះស្រាយយកមកពិនិត្យតាមដានហើយនឹងដោះស្រាយហើយប្រព័ន្ធដែលមានគេតាមដានគេមើលគេស្ដាប់ច្រើនអញ្ចឹងទេករណីខ្លះគឺយើងអត់បានដឹងទេយើងបានដឹងនៅពេលគេប្តឹងមកវិញហើយបានយើងដោះស្រាយទៅតាមក្រោយករណីខ្លះយើងបានដឹងមុនយើងទប់ស្កាត់នៅករណីខ្លះមានហើយបានយើងណែនាំកែតម្រូវឡើងវិញអញ្ចឹងទេបញ្ហានេះការគ្រប់គ្រងក្នុងរយៈពេលក៏4ថ្ងៃនៃការគូសនាបោះឆ្នោតនេះយើងមិនអាចបំពេញបានល្អទាំងអស់ទេណាហើយទោះយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះយើងមានតែសំណុំពរដើម្បីឲ្យសម្របសម្រួលនឹងដោះស្រាយពុំមានមិនដឹងអីធំដុំដើម្បីដោះស្រាយទេបញ្ហាទី2អំពីផ្លូវនៅរាជធានីភ្នំពេញគឺដូចខ្ញុំបានជម្រាបហើយមុនដំបូងបំផុតហ្នឹងគឺខាងតាមនីតិវិធីគឺគណៈអង្គការរាជធានីខេត្តរៀបចំការបោះឆ្នោតមុននឹងពេលគូសនាបោះឆ្នោតគាត់ត្រូវតែសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចនៅឃុំនៅខេត្តក្រុងរាជធានីខេត្តរបស់គាត់ហ្នឹងដើម្បីកំណត់កន្លែងណាគូសនាបានកន្លែងណាគូសនាមិនបានផ្លូវណាធ្វើបានផ្លូវណាធ្វើមិនបានហើយចំណុចនេះមានកន្លែងខ្លះហ្នឹងគឺអត់បានកំណត់ទាំងនៅក្នុងច្បាប់ទាំងនៅក្នុងនីតិវិធីដល់ពេលគេធ្វើទៅយើងអត់មានអីចាប់ទេតែមានករណីអញ្ចឹងចឹងហើយខាងរាជធានីនិងភ្នំនិងគណៈកម្មការបោះឆ្នោតខេត្តហ្នឹងភ្នំពេញហ្នឹងបានកំណត់ហើយផ្សព្វផ្សាយមានសំណុំពរថែមទៀតក៏កោជបទៅសម្របសម្រួលអាជ្ញាធររាជធានីហ្នឹងបើកទីផ្សារនិងបើកផ្លូវមួយចំនួនទៀតហើយបានរំលឹកទៅគណៈបកវិញថាមុននឹងអមតថាគាត់ចង់ហាយក្បួនគឺសូមឲ្យគូសត្រាហ្វិកផ្លូវមកហាយពីណាទៅណាជុំនៅកន្លែងណាណាឈប់សម្រាប់កន្លែងណាប្រជុំនៅកន្លែងណាហើយរំសាយកន្លែងណាម៉ោងប្រមាណហើយបន្ទាប់មកគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតខ្ញុំសុំទោសនៅរាជធានីគណៈកម្មការរាជធានីរៀបចំការបោះឆ្នោតនិងអាជ្ញាធរនិងគណៈបកនឹងបានជជែកគ្នាណាជជែកគ្នាហើយគូសត្រាហ្វិកចែកម៉ោងចែកពេលគ្នាអស់ហើយបានយកទៅអនុវត្តឧទាហរណ៍ដូចជាហាយថ្ងៃហ្នឹងហាយថ្ងៃហ្នឹងគេប្រជុំគ្នាហើយតាំងពីម្សិលមិញថ្ងៃនោះនៅគណៈបព្វជិជនហែផ្លូវណាចេញម៉ោងណាទៅណាចប់ម៉ោងប្រមាណល្ងាចនេះគណៈបព្វសង្គ្រោះជាតិគាត់ហែម្ដងគាត់ចេញពីម្ដុំជ្រោយច ਵਾ នឹងមកអញ្ចឹងនៅគណៈកម្មការរាជធានីរៀបចំការបោះឆ្នោតគាត់រៀបចំក្រុមអចិន្ត្រៃយ៍របស់គាត់មួយមានគណៈកម្មការបោះឆ្នោតមានអាជ្ញាធររាជធានីភ្នំពេញមានតំណាងគណៈបព្វទាំងអស់ដែលចូលឈ្មោះនៅភ្នំពេញនេះតែចែកគ្នាអ្នកណាកម្មវិធីអីកន្លែងណាគឺគាត់តែចែកគ្នាត្រូវអស់ហើយបានគាត់ធ្វើសកម្មភាពអញ្ចឹងទេដែលយើងនិយាយថាផ្លូវខ្លះហែមិនបានផ្លូវខ្លះហែបានពីមុនហាមលិចឥឡូវមិនធ្វើគឺគាត់បានតិចគ្នាអស់ហើយណានិយាយទៅកោជបអត់បានដឹងរឿងនឹងទេគាត់រៀបចំឲ្យអស់គាត់រៀបការមកកោជបបានយើងដឹងរឿងនឹងតាមក្រោយព្រោះគាត់បង្កើតគណៈកម្មការអចិន្ត្រៃយ៍មួយក្រុមអចិន្ត្រៃយ៍មួយដើម្បីដោះស្រាយបញ្ហានេះចំពោះការចេញសេចក្តីណែនាំនេះយើងខ្ញុំក៏ដឹងដែរព្រមមានសំណួរទី1ការចេញសេចក្តីណែនាំរបស់កោជបចេញមុនក្នុងថ្ងៃជាមួយគ្នាមែនតែកោជបចេញមុនគឺដោយសារកុំឲ្យប្រជាពលរដ្ឋមានការយល់ច្រឡំមានអ្នកលើកយោបល់ថាទៅបោះឆ្នោតបើគ្មានលិខិតបានព័ត៌មានអ្នកបោះឆ្នោតទេគឺគេមិនឲ្យបោះឆ្នោតទេ
បើគ្មានលិខិតបញ្ជាក់ថាបានចុះឈ្មោះបោះឆ្នោតទេគេមិនឲ្យបោះឆ្នោតទេអញ្ចឹងបោះឆ្នោតត្រូវតែយកឯកសារពីរហ្នឹងទៅឬមួយណាមួយទៅអញ្ចឹងទេបានកោជបោះចេញលិខិតនេះបញ្ជាក់ឲ្យគាត់ដឹងច្បាស់ថាបានព័ត៌មានអ្នកបោះឆ្នោតគឺគ្រាន់តែជាព័ត៌មានឲ្យគាត់ដឹងទេមិនមែនជាឯកសារចាំបាច់សម្រាប់យកទៅប្រើប្រាស់បោះឆ្នោតទេណាបើសិនយើងនិយាយអញ្ចឹងអាចថាអូបានព័ត៌មានបោះឆ្នោតធ្វើអស់លុយមួយកណោហេតុអីក៏អត់ប្រើប្រាស់តាមពិតឯកសារដែលត្រូវបោះឆ្នោតមែនទែនគឺអត្តសញ្ញាណប័ណ្ណជាតិខ្មែរនិងលិខិតបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើការបោះឆ្នោតហើយប័ណ្ណព័ត៌មាននេះបើសិនគាត់បានទទួលគាត់យកទៅឲ្យគណៈកម្មការបោះឆ្នោតការឡាយបោះឆ្នោតហ្នឹងងាយស្រួលនឹងរកឈ្មោះគាត់ក្នុងបញ្ជីបោះឆ្នោតណាដល់មានបញ្ហាយល់ច្រឡំបែបនេះក៏កោជបោះចេញស្ដែងណែនាំមួយដើម្បីកុំឲ្យមានការយល់ច្រឡំខ្លាចគាត់បាត់លិខិតប័ណ្ណព័ត៌មានបោះឆ្នោតនេះទៅគាត់អត់ទៅបោះឆ្នោតចឹងបានបញ្ជាក់ថាមានតែអត្តសញ្ញាណបានជាថ្មីនិងលិខិតបញ្ជាក់អត្តសញ្ញាណសម្រាប់ការបោះឆ្នោតនេះបោះឆ្នោតបានក៏តែបន្ទាប់មកទៀតនៅពេលពិគ្រោះគ្នាលើអនុសាសន៍មួយចំនួនដែលតាក់ទងនឹងអ្នកដែលអត់ទាន់ទៅបានធ្វើលិខិតបញ្ជាក់អត្តសញ្ញាណដើម្បីបម្រើការបោះឆ្នោតចឹងហើយបានជាកោជបនឹងក្រសួងមហាផ្ទៃនឹងតាក់ទងគ្នាធ្វើលិខិតនេះបន្ទាន់ណាលិខិតនេះចេញពីម្សិលមិញហើយវាប្រើប្រាស់បាន3ថ្ងៃណាឬថ្ងៃស្អែកមួយថ្ងៃទៀតហើយការចេញនេះគឺសម្ដៅបកលក្ខណៈងាយស្រួលទៀតទៅដល់ប្រជាពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតហើយដែលកាលចុះឈ្មោះបោះឆ្នោតគាត់ប្រើប្រាស់ឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់ចុះឈ្មោះដើម្បីគាត់មិនបាច់មានសាកសីអីទៀតទេយកតែឯកសារនេះមកបញ្ជាក់នឹងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតឲ្យប្រើប្រាស់បោះឆ្នោតហើយមុខសញ្ញានេះបើយើងនិយាយ2ថ្ងៃដល់2 3ថ្ងៃនេះវាខ្លីមែនមិនមែនសម្រាប់ជាប្រវត្តិទូទៅទេមុខសញ្ញាដែលមកបញ្ជាក់នឹងមានប្រហែលជា12ម៉ឺននាក់ទេណាអញ្ចឹងទេរយៈពេល3ថ្ងៃនេះបើសិនគាត់នៅគាត់បានព័ត៌មាននេះគាត់អាចធ្វើទាន់ព្រោះអត់មានឯកសារអីបញ្ជាក់ច្រើនទេគ្រាន់តែយកទៅផ្ទៀងផ្ទាត់រូបថតគាត់ពិនិត្យមើលក្នុងបញ្ជីបោះឆ្នោតហើយមានឈ្មោះហើយចារបញ្ជាក់ពីក្រោយប្រធានគណៈកម្មការបោះឆ្នោតឃុំនិងកាត់សញ្ញាឲ្យវាយត្រាទៅប្រើបានហើយអញ្ចឹងទេខ្ញុំទទួលស្គាល់ថាវាយឺតក៏ប៉ុន្តែវាអាចធ្វើកើតព្រោះថាមុខសញ្ញាដែលត្រូវសុំឯកសារហ្នឹងមានតែប្រហែលជា12ម៉ឺននាក់ទេចំពោះករណីដែលបលិះហៅហ្នឹងដូចខ្ញុំជម្រាបខាងដើមអញ្ចឹងកោជបដោះស្រាយករណីដែលពាក់ព័ន្ធនឹងការបោះឆ្នោតដែលមិនមែនជាសមត្ថកិច្ចតុលាការក៏ប៉ុន្តែបើសិនជាអ្នករងគ្រោះឬអ្នកមានបញ្ហាប្តឹងទៅបលិះប្តឹងទៅតុលាការគឺជាសមត្ថកិច្ចរបស់បលិះនិងរបស់តុលាការហើយអញ្ចឹងទេបញ្ហានេះចែកដាច់ពីគ្នាករណីប្តឹងមកកោជបកោជបដោះស្រាយតាមសមត្ថកិច្ចរបស់កោជបតាមច្បាប់បោះឆ្នោតតាមនីតិវិធីតែប្តឹងទៅតុលាការគឺជារបៀបមួយផ្សេងដែលមានការសងឬចិត្តមានការចាប់ចងមានការជាប់គុកជាប់ច្បាប់អីអានឹងរឿងតុលាការកោជបអត់មានទេមានតែពិន័យលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតឯប៉ុណ្ណឹងខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណឹងសូមអរគុណបាទបងពួនពួនពីបងពួនដល់បងដល់ជុំទៀតតើកោជបឯងមិនចំណាយថាស្គាល់ការទៅឯងអងដោយអត់មានថ្ងៃមុនកន្លងទេពីព្រោះឥឡូវដំណើរការជំនាញការកោសការបោះឆ្នោតអត់បានចប់ទេហេតុអីក៏ចាប់ផ្ដើមជុំមុនមិនទាន់ចប់ដំណើរការកោសការបោះឆ្នោតខ្ញុំឆ្ងល់អត់យល់ស្ដាយមិនអ៊ីយូអត់បាត់ចង់អ៊ីយូបរទេសឲ្យបណ្ដឹងឲ្យស្ដាប់ឲ្យបញ្ជូនពីការគ្រប់គ្រងរបស់ខ្មែរយើងខ្ញុំធ្លាប់ជួបតែឯងគេប្រដឹងខ្ញុំដឹងហ្មងនៅឃុំអរិញនៃស្វាយសស្រុកប្រកស្រុកប្រកខេត្តពោធិ៍សាត់ដោយសារគណៈបកប្រជាជនគាត់ជាប់គ្នានឹងគណៈបកហ្វុនស៊ុនប៉ិចខ្ញុំនឹងមក
ហើយខ្ញុំវាត្រូវការសាកមីក្រូផងបើបាត់ហើយវាយូរយូរពេកថ្ងៃជាថ្ងៃរបស់អានេះសោកសោកប្រជាគាត់ស្រែកជេរខ្ញុំអីហោហាយទៅគាត់ទៅដឹងសេចសេចឃុំក៏គាត់មកសម្រាប់ម្រួលខ្ញុំក៏តាមគាត់ទៅអត់បើកាន់ឯកសារសភើទៅកោច្បងយើងចែកយកអាទៅតូចហ្នឹងអាជំនាញការស្ដាប់ហ្នឹងបាញ់អត់មានណាអានេះទៀតទីផងខាងអាហ្នឹងខ្ញុំយ៉ាងមួយក្រោយដេញណែនមកក្រោយ3នឹងទៀតខ្ញុំទៅប្រជុំពីកោច្បងទេអរគុណណាស់ចឹងខ្ញុំក៏ទុកទៅគឺដឹងខ្ញុំប៉ុន្តែសម្រាប់ស្រួលនេះបានស្រួលដោយសារអីឯកតាមកាកសុំជាស្រ័យមិនមែនជារឿងការកាច់ចាល់ទេមិនមែនគាត់ឲ្យគាត់អាម៉ាស់មុខទេខ្ញុំទៅលើនេះខ្ញុំនិយាយវិញធ្វើវិញគឺមានឯកសាររបស់ខ្ញុំត្រឹមត្រូវខ្ញុំសាររបស់3សង្កាត់3ប្រតិទីនកូស្តាបោះឆ្នោតពីឃុំនិងមួយសង្កាត់ខ្ញុំជឿថាឯកតាមកាកក្តីអង្គជុំទាំងមូលក្តីបើឃើញឯកសារហ្នឹងឃើញប្រតិទីនជឿជាក់ថាមិនមែនអីណែបេតិភិបក្រមសាគុំកាត់គាត់ធ្វើបានទេគឺសេចគាត់នឹងបែងចែកគាត់អ្នកបែងចែកកម្មវិធីក្នុងមួយថ្ងៃហ្នឹងបើមាន4ឬ3គណៈបដិបាញទៅភូមិនេះភូមិមិនមែនមួយទៀត2 3ភូមិទៀតគណៈបមួយទៀតក្នុងមួយថ្ងៃ2 2ភូមិទៀតបាទអានេះមានបោះត្រាក្ហមមានភូមិហើយត្រឹមត្រូវចឹងថ្ងៃទី29ខ្ញុំចុះទៅសង្កាត់ព្រៃញីធ្វើត្រឹមត្រូវដើម្បីសួរឲ្យមិនឲ្យខុសព្រោះខាងបាត់ដើម្បីធ្វើឲ្យជោគជ័យល្អបានគឺអាគុណយើងចេះមិនចេះទៅសួរគេទៅសួរសិចនៅក្នុងអានេះសង្កាត់ព្រៃញីខេត្តក្រុងពោធិ៍សាត់ហ្នឹងថ្ងៃទី29គណៈបកគុណព្រឹកយើងខ្ញុំនឹងបានទៅចំការជ័យខាងត្បូងទីតាជ័យចំការជ័យត្បូងដល់ទៅទៅមិនណាកន្លែងឆ្លប់ខ្ញុំតាមរៀនជាឲ្យពោធិ៍សាត់កំឡុងដោខ្ញុំយឹមនៅហ្នឹងយកជុលយឹមបាញ់ចង់បាញ់ផ្លែក្រហមបាទហើយឆ្លប់ទៅទិញហូបអីហូបអត់ហ្នឹងឡានចំការជ័យត្បូងមានអាត្បូងមានខាងជើងអញ្ចឹងទេដើម្បីមិនត្រូវសិចគិតនឹងគេជូនអាជុកល្អទៅជូនដល់ការបែងចែករបស់អរិញណែសិចសង្កាត់ផ្ទះព្រៃហ្នឹងថ្ងៃទី29ហ្នឹងគឺទៅផែនមិនដល់ម៉ោងផងអស់អស់អស់ជុំជួការជិះកាត់ត្បូងអស់ដើរយកទៅនឹងការចែកខិតបាត់អស់ខ្លួនឯងស្ទល់អត់ដល់ម៉ោងចប់បណ្ដោយចប់តែតទេមួយថ្ងៃសល់ប្រហែលម៉ោងទៀតតទេមិនដឹងធ្វើអីសម្រាប់ឃុំហ្នឹងប្រខ្ញុំមិនអត់ទៅនេះខ្ញុំទៅជួយសង្កាត់ជួយឃុំស្រុកផ្សេងទៀតអាហ្នឹងជាការបែងចែកមួយដែលខ្ញុំពិបាកមិនវាសួរពេលពីព្រោះលោកនិយាយណាដូចខ្ញុំនិយាយតាមដើមអញ្ចឹង140រាប់មើលទៅមានតែ3គណៈបាទទេក្នុងគប់សង្កាត់ហ្នឹងអានោះបើសិនខ្ញុំរត់ច្រឡំមិនមែនការងារខ្ញុំកោតបរិបោចិត្តទៅបើសិនជាមានតែ140ទេមាន3គណៈបាក់ក្នុងគប់សង្កាត់ទេយើងថាមួយថ្ងៃហ្នឹងឲ្យគណៈបាក់ហ្នឹងមួយទៅមួយថ្ងៃទី2ឲ្យគណៈបាក់ហ្នឹងមួយផ្សេងទៅណាមួយថ្ងៃទី3ឲ្យគណៈបាក់ផ្សេងទៅអត់ល្បាតស្រួលមិនតែសំណពររបស់ខ្ញុំមិនអត់ត្រូវបានកោតបរិបោចិត្តក៏យកចិត្តដាក់ដែរហូតតែខ្ញុំទៅមិនដឹងមែនគេដឹងខ្ញុំមែនប៉ុន្តែសរុបស្រួលទៅយើងចាញ់ទៀតព្រោះយើងខុសហើយខ្ញុំសុំសរសើរទេដោយថាខាងដើមមកពីយើងមកថាមេមន្ត្រីអាណត្តិល្អមែនខ្ញុំជឿតែខ្ញុំធ្វើខុសវាខុសខោសាសំលេងយកអកុសតាក់តាក់ឡានទៅមេប្រុសខ្ញុំហ្នឹងវាហួសប្រំដែកបាត់ហើយក៏តែអត់គេរឹងខាងបដោទៅហើយនិយាយចំទៅថាហ៊ុនពេជ្រទៅចាញ់គេមកហ្នឹងអញ្ចឹងឲ្យប្រែគាត់កុសណាទៅមានសង្ឃឹមមួយអំបានមិញជាការពិតសង់អីសង់អីសង់គ្រោះហ្នឹងសង្ឃឹមសង្គ្រាមលពូសង្គ្រោះនឹងសង្គ្រាមយកមកណាយកហ៊ុនសុនពេជ្របាច់អត់សង្គ្រាមចប់សូមអរគុណជាធម្មសូមគោរពលោកជំទាវអៃដាមអំណាចកោជបអៃដាមលោកជំទាវជាជាតិអន្តរជាតិរបស់គ្នាខ្ញុំបាទឈ្មោះអានស៊ីណាមកពីគណៈបកសម្ព័ន្ធវិញជាតិតៃមកថ្ងៃនេះខ្ញុំចង់សួរមានសំណួរនឹងក៏ដូចជាសំណុំពរទៅកាន់កោជបក៏ដូចជាកាន់ពីជាប៉ុនអស់គ្នាទី1គឺសំណួរតាក់ទងនឹងការហាម
បាត់ខិតតបាន់នៅតាមដើមឈើក្នុងមង្គលព្រឺខ្ញុំចង់សួរសំណួរអាយដាមលោកជំទាវទៅបញ្ជាក់ពីមូលហេតុដែលបានច្បាស់លាស់តទៅនឹងរឿងនេះពីព្រោះខ្ញុំបានឃើញនៅក្រុមហ៊ុនដតីទៀតគេអាចបិទបាននៅតាមដើមឈើមង្គលព្រឺហើយមិនមែនមានរដូវកាលដោយការឃោសនាទេសម្រាប់គណៈបកនយោបាយគឺ5ឆ្នាំម្ដងហើយបានតែ2អាទិត្យទេដូចសម្រាប់ការឃោសនាគុំប្រកាសនេះហើយក្នុងច្បាប់បោះឆ្នោតក៏បានចែងដែរថារយៈពេលប្រមាណក្រោយបោះឆ្នោតហើយគឺជា7ថ្ងៃឬ10ថ្ងៃគណៈបកនយោបាយទៅប្រមូលនៅខិត្តប័ណ្ណទាំងអស់នោះមកវិញបានទៅបកមកវិញបាទអញ្ចឹងតាមមូលហេតុអីបានជាពុំអនុញ្ញាតឲ្យគណៈបកនយោបាយអាចបិទនៅតាមគោលភ្លើងឬដើមឈើក្នុងគណៈពេលដែលក្រុមហ៊ុនឬជាក្រុមហ៊ុនបូមលូក្រុមហ៊ុនផ្សេងៗទៀតអាចបិទបានបាទក្នុងនេះសំណួរទី1សំណួរទី2តកតងនឹងការជួលដំណឹងអំពីការឃោសនានៅតាមភូមិសង្កាត់នៅខេត្តកោះកុងមានគណៈបកនយោបាយមួយនោះគាត់បានជួលដំណឹងទៅកាន់អញ្ញាធមដូចជាគណៈកម្មការគុំសង្កាត់ឬចំការបោះឆ្នោតគាត់ថាគាត់ហាយ2ថ្ងៃគាត់ហាយ2ថ្ងៃមានថ្ងៃទី1ទី2អញ្ចឹងទៅតាមការវិភាគរបស់គាត់ហើយគាត់ថាក្រៅពីហាយ2ថ្ងៃនោះគណៈបកគាត់នឹងមានការចល័តមីក្រូដោយឯដាំមានផ្សាសអញ្ចឹងថាមាន9អ្នក8អ្នកអញ្ចឹងទូហាយ10អ្នកឡើងមាន9 8អ្នកអញ្ចឹងគាត់ប្រើពាក្យថាជារៀងរាល់ថ្ងៃទាំងព្រឹកនិងល្ងាចហើយទូទាំងឃុំទៀតចង់សួរតាតើគាត់សុំនេះជូនដំណឹងនេះគាត់ធ្វើនេះតើត្រឹមត្រូវដែរឬទេគួរឲ្យអនុញ្ញាតឲ្យគាត់ធ្វើបែបនេះដែរទេប្រសិនបើគាត់មានមេក្រូគ្រប់ភូមិហើយគាត់ចាក់ចល័តទៀតក៏ប្រើពាក្យថាចល័តតាមរថយន្តទូទាំងឃុំជារៀងរាល់ថ្ងៃទាំងព្រឹកនិងល្ងាចសួរថាតើគណៈបកនយោបាយដែរទេគាត់អាចឃោសនាឬក៏ចាក់មេក្រូរបៀបនេះបើកង់គ្នាពីព្រោះថាក្នុងឃុំមួយយ៉ាងហើយណាក៏មាន2ទៅ3គណៈបកទៀតដែរហើយគាត់សុំគាត់ថារាល់ថ្ងៃហើយទាំងព្រឹកនិងល្ងាចទៀតហើយចល័តទៀតអញ្ចឹងចង់សួរថាលោកជំទាវឬអាយដំថាតើគាត់ធ្វើនេះគួរអនុញ្ញាតឲ្យធ្វើដែរទេបាទជាសំណុំពរតកតងនឹងការឃោសនាបោះឆ្នោត14ថ្ងៃមុននេះអត់ទាន់14ទេប៉ុន្តែសរុបសម្រាប់សម្ព័ន្ធគឺឃោសនាអាចនិយាយបានថាវាបានរលូនវាមិនមានបញ្ហាអីជាធំដុំទេហើយរឿងពាក្យបណ្ដឹងអីក៏អត់បានមានលេចឮសោកសាយច្រើនដែរដូចលោកជំទាវមានប្រសាសន៍មុនហ្នឹងអត់មានឈ្មោះសម្ព័ន្ធតកតងរឿងពាក្យបណ្ដឹងទេក៏ប៉ុន្តែមិនមែនបានន័យថាសម្ព័ន្ធអត់មានរងគ្រោះអត់មានបញ្ហានៅតាមមូលដ្ឋានទេក៏មានដែរប៉ុន្តែគ្រាន់តែថាយើងមិនបានយករឿងដឹងដល់នេះគឺជាដំណោះស្រាយព្រៀងព្រៀងទេត្រង់ចំណុចនេះខ្ញុំសូមទាញចំណាប់អារម្មណ៍ហើយដល់លោកជំទាវទាំងអស់គ្នាតកតងទៅនឹងអតចរិតនៃឃោសនិករបស់គណៈបកនយោបាយមួយចំនួនដែលមានសភាពលក្ខណៈមិនល្អប្រសើរសម្រាប់ក្នុងការឃោសនារបស់ឆ្នោតនេះទេហើយមិនមែនត្រឹមតែឃោសនិករផ្នែកមូលដ្ឋានទេសូម្បីតែមន្ត្រីរបស់គាត់ផ្នែកខេត្តផ្នែកស្រុកក៏មានអាកប្បកិរិយាមិនសមរម្យដែរទាំងការអនុវត្តនយោបាយលាបពណ៌ថាហៅថានយោបាយលាបពណ៌អញ្ចឹងចុះពីព្រោះវាមានតាំងពីក្រោមដល់លើសកម្មភាពញ៉ែញ៉ៃបង្កភាពអនាធិបតេយ្យសូមអរគុណចំពោះការលើកឡើងតាមពិតទៅដូចខ្ញុំជម្រាបអញ្ចឹងការបិទស្លាកនៅលើដើមឈើឬលើបកគោលភ្លើងអីហ្នឹងពីមុនមកអត់ដែលហាមទេ
តែក្រោយមកនៅឆ្នាំ2012-2013 នេះអាជ្ញាធររាជធានីជាពិសេសបានហាមដោយសារថាការបិទនឹងវារញ៉េរញ៉ៃពេកហើយបើសិនយើងចាំនៅឆ្នាំ2013គឺបកូលភ្លើងនឹងខ្លះនឹងយកទៅបិទធ្វើដូចជាស្លាកពាណិជ្ជកម្មដែលគេជួលបិទផ្សារអញ្ចឹងណាយកទៅដាក់នឹងតែម្ដងហើយដាក់ហើយនៅពេលចប់បោះឆ្នោតវិញអត់រើចេញទៀតហើយនៅជាប់នឹងហើយខាងសាធារណការរាជធានីក៏អត់ហ៊ានដកចេញដែរតែព្រោះខ្លាចបញ្ហានយោបាយអញ្ចឹងទេបានក្រោយមកគេហាមបែបនេះគេហាមបែបនេះហើយបងលើកឡើងហ្នឹងគឺល្អម្យ៉ាងដែរឧទាហរណ៍ថាអ្នកបូមលូអ្នកនេះធម្មតាយកទៅបិទតាមពិតគាត់បិទតាមកន្លែងពីរកន្លែងនៃកន្លែងគាត់នេះហ្នឹងវាមិនមែនដោយឃោសនារបស់ឆ្នោតដើរបិទគ្រប់កន្លែងណែអញ្ចឹងទេវាបញ្ហាសុខភាពដែលរាជធានីគេហាមក៏តែខ្ញុំឃើញគេនៅតែបិទអញ្ចឹងតាមកន្លែងដែលគេអាចបិទបានគ្រប់ទៅផ្លូវហ្នឹងឯងបាទហើយលើកនេះការបិទហ្នឹងវាល្អជាងមុនវាអត់មានអ្នកលួចបិទណែពីដើមមកមានអ្នកលួចបិទមុនមួយថ្ងៃឬទៅបិទពីលើរបស់គេអញ្ចឹងលើកនេះវាអត់សូវមានបញ្ហាហ្នឹងនេះបញ្ហាទី1បញ្ហាទី2អាថាជួនដំណឹងការហាយក្បួនការអីនេះវាអាស្រ័យតាមឃុំសង្កាត់មួយចំនួនដែលដូចឯកឧត្តមកម្មភុនសុពេចបានលើកឡើងថាកន្លែងខ្លះអ្នកអង្គការឃុំចែកពេលចែកកន្លែងឲ្យឃោសនាហើយខ្ញុំនិយាយតាមពីលើកមុនគាត់ថាមិនមែនគណៈអង្គការឃុំចែកឲ្យទេគឺគណៈបកសុំហើយដល់អញ្ចឹងទេការធ្វើសកម្មភាពរបស់គណៈបកគឺគាត់អាចធ្វើសកម្មភាពគ្រប់កន្លែងណាគ្រប់ពេលនៅក្នុង14ថ្ងៃនេះក៏តែគាត់ជូនដំណឹងទៅគណៈអង្គការឃុំរៀបចំការបោះឆ្នោតមុនដើម្បីសម្របសម្រួលព្រោះឧទាហរណ៍ថាមកមកឃុំនឹងមានគណៈបកឈរឈ្មោះប្រមាណ 3-4 គណៈបកអញ្ចឹងគឺអ្នកណាសុំថ្ងៃណាអ្នកណាសុំថ្ងៃណាកន្លែងណាគេសម្រួលអញ្ចឹងគេបញ្ជាគ្នាតែកន្លែងដែលថាវាអាចប៉ះគ្នាហើយក្រៅពីនឹងការធ្វើសកម្មភាពធម្មតាដូចជាអត់មានកំណត់ទេគាត់ជូនដំណឹងថាទៅណាទៅណាព្រោះថាការការពារសន្តិសុខដល់អ្នកដើរសកម្មជនដើរធ្វើឃោសនានេះជាការងារសំខាន់ទាំងគណៈអង្គការរៀបចំការបោះឆ្នោតឃុំសង្កាត់ទាំងអាជ្ញាធរដែលមានភារកិច្ចការពារសន្តិសុខនេះជារឿងសំខាន់ហើយអ្វីទាំងអស់នោះមិនមែនថាសុំទេនៅក្នុងច្បាប់គាត់ជូនដំណឹងដើម្បីសម្របសម្រួលករណីខ្លះវាជន់នេះគឺមកប្រជុំគ្នាដោយខ្ញុំនិយាយនៅរាជធានីមកប្រជុំគ្នាដើម្បីកំណត់កន្លែងហើយចុះហត្ថលេខាព្រមព្រៀងគ្នាថាយកពេលនេះពេលនេះកន្លែងនេះដើម្បីអនុវត្តទៅតាមពេលវេលារបស់ខ្លួនបញ្ជាការមានបញ្ហានេះខ្ញុំសូមជម្រាបជូនប៉ុណ្ណឹងហើយតាក់ទងនឹងសំណូមពរបញ្ហាខ្លះវាបញ្ហាបុគ្គលពិបាកដែរពីដើមមកឥឡូវនេះអត់ស្ូវអីទេពីលើកមុនអាជិះម៉ូតូដួលក៏បញ្ហានយោបាយដែរពេលឃោសនាណាជិះម៉ូតូផឹកស្វឹងបុកគ្នាក៏រឿងនយោបាយដែរនៅរឿងវាច្រើនអញ្ចឹងលើកនេះយើងឃើញដូចជំទាវថាចាស់ទុំច្រើនហើយអត់មានទេលើកនេះណាអត់មានទេហើយអ្នកណាមានបញ្ហាអីគ្រោះថ្នាក់ចរាចរណ៍អីគឺហ៊ានចេញមុខទូខុសត្រូវរៀងខ្លួនហើយអាជ្ញាធរក៏លោកបានសម្របសម្រួលជួយរឿងនឹងច្រើនហើយអញ្ចឹងទេករណីខ្លះវាជារឿងបុគ្គលដែលគាត់ថាជួនកាលខឹងជួនកាលវាមានបញ្ហាអីខ្លះទៅគាត់និយាយអញ្ចឹងទៅហើយបញ្ហាគ្រឿងស្រវឹងនេះយើងមិនអាចទៅធ្វើមករយៈពេលឃោសនាហាមគេមកឲ្យផឹកមកឲ្យលក់ទេនៅអាលុំរោងចក្រធ្វើស្រាបៀរអស់ហើយណាអញ្ចឹងទេកោចបតាំងពីដើមមកសុំតែ2ថ្ងៃហ្នឹងទេមុនបោះឆ្នោតមួយថ្ងៃនិងថ្ងៃបោះឆ្នោតមួយថ្ងៃដែលដើម្បីធ្វើយ៉ាងណារក្សាបរិយាកាសហ្នឹងហើយចំពោះគណៈបកយោបាយគាត់ដឹងណាស់
ណាគាត់ចែកតែពេលអីធម្មតាទេអាពេលចិត្តបោះឆ្នោតធានទៅចែកជ្រុលស្អែកឡើងអត់បានទៅបោះឆ្នោតទេណាអញ្ចឹងរឿងនេះជាយោបល់ល្អដែរតែបើយើងមិនអាចធ្វើបានទេព្រោះប៉ះពាល់ដល់សេដ្ឋកិច្ចខ្ញុំសូមអរគុណបាទសូមអរគុណចំពោះអាដាមទៀវអស់លោកអស់លោកត្រីទាំងអស់ដែលបានចូលរួមនៅក្នុងកិច្ចប្រជុំសប្តាហ៍នេះហើយខ្ញុំសូមបញ្ចប់នៅកិច្ចប្រជុំនៅពេលនេះសូមអរគុណ